ការដែលលើសគីឡូគឺជាហានិភ័យធ្វើឲ្យយើងងាយកើតជំងឺទី1គឺលើសឈាមទី2ទឹកនោមផ្អែមទាំងពីរហ្នឹងហើយជាមួយទី3ធ្វើឲ្យយើងហ្នឹងគេហៅថាកាំងបេះដូងអ្នកដែលក្បាលពោះវាស់ទៅលេង150 120អូខ្លាំងមែនតើហានិភ័យដូច្នេះបងប្អូនគួរថានេះដូច្នេះអ្វីដែលយើងអាចធ្វើខ្លួនឯងបានគឺមានប៉ុណ្ណឹងការហូបចុកវាស់សម្ពាធឈាមវាស់ទម្ងន់វាស់រង្វង់ចង្កេះហើយជាមួយនឹងលំហាត់ប្រាណរបស់យើងទៅអាហ្នឹងជាការងារដែលយើងអាចធ្វើបានហើយយើងធ្វើអ្វីខ្លះធ្វើយ៉ាងណាយើងធ្វើយ៉ាងណាដើម្បីឲ្យសុខភាពយើងបានល្អហ្នឹងបាទនឹងចំណុចទី1អ្វីដែលយើងអាចធ្វើខ្លួនយើងបានបាទដូច្នេះបងប្អូនខ្ញុំក្នុងពេលនេះខ្ញុំសូមអង្វរបងប្អូនមួយម៉ាត់ថាអ្វីដែលខ្ញុំលើកយកមកពេលនេះណាដូចជាខ្ទិះមួយដែលចម្រាញ់មកនេះសម្រាប់បងប្អូនយកទៅអនុវត្តឲ្យបានខ្ជាប់ខ្ជួនបើសិនជាយល់ឃើញថាអ្វីដែលខ្ញុំនិយាយហ្នឹងវាមានផលប្រយោជន៍សូមចាប់ផ្ដើមពីថ្ងៃហ្នឹងមកនឹងពេលទៅដើម្បីអនុវត្តយកទៅប្រើប្រាស់ប្រចាំថ្ងៃរបស់យើងចំណុចទី1អ្វីទៅដែលយើងអាចធ្វើបានដោយខ្លួនឯងហ្នឹងវាតាក់ទងទី1ការហូបចុកការហូបចុកខ្ញុំមិនបាញ់និយាយច្រើនទេដូច្នេះលោកអសតការីគាត់ចំណាយពេលគ្រប់ clip ទាំងអស់គាត់និយាយគ្រប់បែបយ៉ាងទាំងអស់នេះតាក់ទងទៅនឹងម្ហូបអាហារហ្នឹងគឺថាស្ងឹងនឹងគ្រប់គ្រាន់នោះហើយបើសិនជាស្ដាប់ទៅបងប្អូនមានអារម្មណ៍ថាច្រំដែរច្រំដែរប៉ុន្តែតាមពិតទៅគឺថាមានសារៈសំខាន់ខ្លាំងមែនទែនការហូបចុកយើងគួរដឹងថាយើងរាល់ថ្ងៃយើងមានគេហៅថាគិតកលលាក់មុខគិតកលលាក់មុខដែលចូលនៅសំងំនៅក្នុងខ្លួនរបស់យើងប៉ុន្តែយើងអត់ចាប់អារម្មណ៍យើងកំពុងតែមានគិតកលលាក់មុខនៅក្នុងខ្លួនរបស់យើងហើយសួរថាគិតកលលាក់មុខហ្នឹងអ្នកណាជាអ្នកនាំចូលមកក្នុងខ្លួនរបស់យើងគឺមាន2ស្ថាប័នសំខាន់សំខាន់ដែលវាតកតើសហការគ្នាដែលយកមកយកគេថាគិតកលលាក់មុខចូលក្នុងខ្លួនយើងទី1គឺថាចិត្តទី2គឺអណ្ដាតអណ្ដាតយើងហ្នឹងបងអណ្ដាតហ្នឹងហើយដែលជានាំគិតកលលាក់មុខចូលក្នុងខ្លួនយើងយើងចង់ញ៉ាំស្អីបើមិនគ្រប់ប្រៃទេមិនអស់ចិត្តទេប្រាប់ទៅប្រាប់ចិត្តទៅអូប្រាប់ទៅថែមអំបិលបន្តិចទៀតដៃចលុបអំបិលឲ្យជ្រៅដើម្បីចុចឲ្យទៅដល់កប់បងញ៉ាំទៅបងអណ្ដាតគេស្កប់ចិត្តមិនគេទៅអញ្ចឹងញ៉ាំប្រៃបើញ៉ាំបើអាហារសាច់ដែលខ្វះដែលមានខ្លាញ់តិចអូអណ្ដាតគេប្រាប់ទៅអូអត់បានទេអត់ឆ្ងាញ់ទេស្ងួតណាស់លេងម្ហូបទេប្រាប់ទៅឲ្យចាប់អាខ្លាញ់ច្រើនតិចក៏ចិត្តនឹងបញ្ជាមកយើងក៏ចាំអាខ្លាញ់ហ្នឹងញ៉ាំបំណងឲ្យពេញតែបំណងនៃអណ្ដាតរបស់យើងដាក់អាហារតិចបាទបាទដើម្បីឲ្យហើបន្តិចឲ្យប្រៃបន្តិចឲ្យតិចអស់នឹងហើយដែលធ្វើឲ្យខ្លួនយើងហ្នឹងណាវាកើតនៅជំងឺផ្សេងផ្សេងដូចជាធ្វើឲ្យយើងធាត់ធ្វើឲ្យយើងលើសឈាមធ្វើឲ្យយើងគេហៅកាំងបេះដូងគឺដោយសារយើងមើលអត់ដឹងទេគឺដោយសារអណ្ដាតជាជំងឺចិត្តយើងបញ្ជាឲ្យយើងញ៉ាំសត្វរបស់អស់ចឹងចឹងដូច្នេះបើសិនជាកាលណាយើងដឹងថាគិតកលលាក់មុខហ្នឹងវាជាអ្នកបញ្ជាអញ្ចឹងយើងគួរតែប្រើនៅសតិបញ្ញារបស់យើងហើយសតិបញ្ញានេះគឺណាគឺអ្វីដែលយើងខ្ញុំកំពុងតែនិយាយនៅពេលហ្នឹងកាលណាយើងអនុវត្តតាមហ្នឹងទៅធ្វើឲ្យសតិរបស់យើងហ្នឹងយើងកើនសតិដើម្បីបញ្ញាដើម្បីយើងដោះស្រាយដូច្នេះការហូបចុកយើងដឹងហើយយើងគួរតែហូបនៅរបៀបម៉េចហ្នឹងគឺថាលោកសតិការីគាត់អរ៉ៃតាមហ្នឹងហើយទី2
អ្វីដែលយើងអាចធ្វើបានដោយខ្លួនយើងនៅក្នុងសម័យកាលនេះហើយបងប្អូនគួរតែគិតមើលសម័យមើលតើម្នាក់ម្នាក់យើងមានដឹងថាខ្លួនឯងមានសពិតឈាមប្រមាណហើយនៅខ្ញុំជឿថាមានអ្នកច្រើនណាស់ដែលគេឥឡូវសម័យនេះឆ្នាំ2021ហើយគឺថាសម័យជឿនលឿនណាស់ម្នាក់ម្នាក់ប្រហែលជាមានហើយប៉ុន្តែខ្ញុំនិយាយចំពោះអ្នកដែលមិនទាន់បានដឹងយើងដាក់សំណួរខ្លួនឯងមើលថាតើខ្លួនយើងនឹងមានសម្ពាធឈាមប្រមាណរាល់ថ្ងៃនឹងបើសិនជាអ្នកដឹងហើយបើសិនធម្មតាជាអូខេប៉ុន្តែបើសិនជាមិនធម្មតាអានឹងគូយើងត្រូវរកវិធីយ៉ាងម៉េចជាមួយទៅជួបដុកទ័រព្រមព្រៀងដូច្នេះដើម្បីឲ្យដឹងសម្ពាធឈាមរបស់យើងគឺស្រួលណាស់ឥឡូវនេះយើងអាចទិញនៅគ្រប់នៅតាម Pharmacy នេះអានេះគេហៅថាប្រដាប់របស់ឈាមរបស់យើងណាមកប្រេសតខែបាទអានេះជារឿងមួយសំខាន់បំផុតក្នុងក្រុមគ្រួសារយើងម្នាក់ម្នាក់យើងមិនអាចខ្វះបានទេម៉ាស៊ីនវាស់ឈាមម៉ាស៊ីនវាស់ឈាមហ្នឹងយើងត្រូវឲ្យវាស់ហ្នឹងការវាស់នឹងការពីសម័យមុនយើងវាស់ហ្នឹងគឺថាវាស់លុបលុបតើយើងទៅពេទ្យទៅដុកទ័រអីបានគេវាស់ឲ្យយើងបានយើងអាចដឹងថាសម្ពាធឈាមយើងប៉ុណ្ណាណាប៉ុន្តែចំពោះឥឡូវគឺថាយើងប្រើតម្រាមដៃមួយចុចពុបគឺចេញមកគឺលាប់ហោចេញមកដូច្នេះអត់តាក់តងទៅរឿងសម្ពាធវាស់សម្ពាធឈាមហ្នឹងបងប្អូនការដែលវាស់ហ្នឹងយើងថាយើងវាស់របៀបម៉េចដើម្បីឲ្យសក្រិតដើម្បីឲ្យត្រឹមត្រូវនៅតាមក្បួនច្បាប់បងវិទ្យាសាស្ត្រដើម្បីឲ្យលទ្ធផលចេញមកយើងអាចទទួលយកបានឃើញទេឥឡូវនេះគេប្រើ digital នេះហើយបើតាមដែលខ្ញុំដឹងដូចជានៅ Pharmacy លោកសុទ្ធការីមានលក់ហ្នឹងដូចជាខ្ញុំថ្ងៃមុនខ្ញុំកលេចថ្ងៃទៅឃើញដូចជាតម្លៃថា80ដុល្លារទេតាមមើលនេះណាវាមានអមួយទៅ50ដុល្លារទេបាទដូច្នេះថោកមែនតើហើយចំពោះបងប្អូនដែលកំពុងទស្សនាហ្នឹងមាន iPhone ដែលកំពុងតែកាន់មើលការ live ហ្នឹងខ្ញុំជឿថាបងប្អូនប្រហែលជាមានសមត្ថភាពដើម្បីទិញអមសិនវាស់ឈាមនឹងមួយគឺដើម្បីទុកនៅផ្ទះទៅយើងប្រើទាំងអស់គ្នាហើយការរបៀបវាស់ទៀតរបៀបវាស់គឺសំខាន់មែនតើការវាស់ហ្នឹងបើសិនជាយើងវាស់អត់ដឹងរបៀបវាស់គឺវាស់មិនសក្តិទេហើយម៉ាស៊ីននេះកាលណាថ្មចិត្តអស់វាប្រាំឲ្យយើងដឹងទៀតកាលណាថ្មចិត្តអស់វាស់ព្រោះអត់ត្រឹមត្រូវដែរដូច្នេះវិធីដែលយើងវាស់ដើម្បីឲ្យត្រឹមត្រូវគឺយើងត្រូវធ្វើយ៉ាងម៉េចភាគច្រើនគេត្រូវប្រើដៃខាងឆ្វេងដៃខាងឆ្វេងដើមដៃខាងឆ្វេងហើយឃើញហ៎វាមានទយោខាងនេះទយោហ្នឹងយើងត្រូវបង្វែរទយោហ្នឹងមកលើដើមដៃយើងខាងនេះពុំដើមដៃយើងខាងឆ្វេងហ្នឹងចំកដាលវាមានសរសៃឈាមធំកន្លែងនេះលោតនៅកន្លែងហ្នឹងដូច្នេះសម្ពាធឈាមដែលអាចផ្ដោតលើព័ត៌មានច្បាស់ចូលមកម៉ាស៊ីនហ្នឹងវាគឺថានៅចំណុចនេះហើយចំណុចហ្នឹងគឺថា sensor ដែលវាជាប់ហ្នឹងគឺនេះឃើញហ៎មានទយោហ្នឹងដូច្នេះទយោហ្នឹងត្រូវតែនៅសណ្ដោកពីលើដើមដៃយើងកន្លែងនេះហ្នឹងឲ្យលើសពីកន្លែងដៃបន្តិចមកហើយទយោហ្នឹងឲ្យវាចំខាងលើហ្នឹងយើងមិនអាចដាក់ទយោចុះក្រោមទេគឺវាស់ព្រោះអត់សូវសក្រិតទេព្រោះវាអត់ត្រូវជាមួយសរសៃឈាមហ៎សំខាន់មែនទេដូច្នេះឡូដាក់បង្ហាញបងប្អូនបាទដូច្នេះអាចដែលប្រើម៉ាស៊ីនលំវាស់ឈាមហ្នឹងតាមពិតខ្ញុំត្រូវដោះអាវហ្នឹងចេញដើម្បីឲ្យអាវយើងមិនអាចពាក់អាវបានទេណាយើងត្រូវដោះអាវចេញដើម្បីឲ្យដៃយើងផ្ទាល់ដើម្បីឲ្យប្រព័ន្ធវាស់ឈាមហ្នឹងវាមកផ្ទាល់ជាមួយនឹងសរសៃឈាមរបស់យើងហ្នឹងអាហ្នឹងបានជាថាលទ្ធផលគឺល្អមែនទែនដូច្នេះត្រូវដាក់ឲ្យវារត់ចូលមកខាងឈាមមកគ្នាដើមដៃរបស់យើងណាដូច្នេះវាត្រូវជាមួយនេះយើងដើម្បីឲ្យយើងដឹងថាវាត្រូវមិនត្រូវនេះគេសរសៃឈាមធំយើងនៅកលៈខាងក្នុងដើមដៃយើងណាដូច្នេះហើយយើងរឹតឲ្យចឹងមកប្រើតម្រាមដៃមួយចុចស្ដាតទៅគឺថាវាបោះឲ្យយើងដោយអូតូម៉ាទិក
អាហ្នឹងអរខ្ញុំជឿថាបងប្អូនភាគច្រើនណាដែលចេះការវាស់ឈាមហ្នឹងគឺថាក៏សឹងតែដឹងគ្រប់គ្នាអស់ហើយសំណួរសួរថាតើការវាស់ឈាមហ្នឹងអឺឈាមប៉ុណ្ណាដើម្បីឲ្យវាធម្មតាប៉ុណ្ណាដែលមិនធម្មតាធម្មតាកាលពីមុនទៅតែដុកទ័រមិនដឹងប៉ុន្តែឥឡូវបងប្អូនសឹងតែគ្រប់គ្នាសឹងដឹងគ្រប់គ្នាអស់ហើយប៉ុន្តែអ្វីដែលខ្ញុំនិយាយបន្ថែមហ្នឹងគឺថាទៅតាមអាយុកាលរបស់មនុស្សយើងទៀតដូចឆ្នាំក្នុងអឺដូចគេចែកក្នុងពីវ័យកណ្ដាលទៅដល់ពីរបៀបដូចថាអឺ8 10រហូតទៅដល់59អាយុ59ឆ្នាំអញ្ចឹងណាក្នុងកំឡុងហ្នឹងសម្ពាធឈាមនៅគេហៅថានៅក្នុងកំឡុងប្រហែលជាវាមានសម្ពាធឈាមមានខាងលើហើយជាមួយខាងក្រោមដូច្នេះបើបងប្អូនក្នុងអាយុពី18រហូតទៅដល់59ឆ្នាំនិយាយជាគោលគោលអញ្ចឹងចាំសម្ពាធឈាមដែលធម្មតារបស់បងប្អូនវាជាមធ្យមណាដែលគេហៅថាស្តង់ដាដែលគេអនុវត្តគេនិយាយថាជាសម្ពាធឈាមធម្មតាគឺពីខាងលើ130ពី120ទៅ130អាឈាមខាងលើប៉ុន្តែបើសិននៅស្រុកខ្មែរគេហៅថា13ឬក៏12ឬក៏13នៅស្រុកខ្មែរគេខាងលើហើយខាងក្រោមត្រូវតែក្រោមលេខ9ឥឡូវយើងនិយាយតាមរបៀបយើងនៅអូស្ត្រាលីយើងនិយាយថា90ក្រោម90ខាងក្រោមត្រូវតែក្រោម90ខាងលើត្រូវតែពី120ទៅ130អាហ្នឹងជាសម្ពាធឈាមធម្មតាជាមធ្យមរបស់មនុស្សយើងណាប៉ុន្តែមានករណីលើកឡើងខ្លះអ្នកខ្លះសម្ពាធឈាមគាត់ទៀតទៀតជាងនឹងទៀតអាហ្នឹងក៏ជារឿងមួយល្អដែរមិនជាអត់ខុសអីទេប៉ុន្តែបងប្អូនគួរតែដឹងថាតើសម្ពាធឈាមយើងប៉ុណ្ណាដែលគេហៅថាលើសឈាមប៉ុណ្ណាដែលធម្មតាដែលសម្ពាធឈាមលើសសម្ពាធឈាមធម្មតាដូច្នេះដើម្បីឲ្យដឹងកាលណាសម្ពាធឈាមរបស់យើងគេមើលសំខាន់អ្នកខ្លះចាប់អារម្មណ៍តើខាងលើទេណាលេខខាងលើទេណាប៉ុន្តែការវិនិច្ឆ័យថាតើយើងលើសឈាមឬក៏មិនលើសឈាមអាស្រ័យទៅលើអាឈាមខាងក្រោមបើសិនជាខាងក្រោមនឹងឡើងលើពី90ឡើងទៅអានឹងគេចាប់ទុកថាមនុស្សលើសឈាមណាទោះបីខាងលើនឹងត្រឹម120 130ក៏ដោយដូច្នេះកម្រិតរវាងខាងលើជាមួយខាងក្រោមហ្នឹងអាខាងក្រោមគឺជាសំខាន់បំផុតត្រូវតែក្រោមបើសិនជាការវាស់ទៅឃើញត្រឹម65ខាងក្រោម65ឬក៏70 80 85អានឹងអូខេធម្មតាណាហើយខាងលើ120 130អ្នកខ្លះអាចទៅដល់140គួរធម្មតារបស់គេដែរកាលណាកម្រិតខាងលើជាមួយខាងក្រោមខ្ញុំសូមនិយាយឲ្យវារៀងវែងបន្តិចចំពោះការវាស់ឈាមនេះវាសំខាន់ណាដូច្នេះដើម្បីឲ្យយើងដឹងថាតើយើងលើសឈាមឬក៏មិនលើសឈាមវាអាស្រ័យតកតងទៅលើនឹងកម្រិតពីលើនិងពីក្រោមខាងលើត្រូវតាមពី120ទៅ130ខាងក្រោមត្រូវតែក្រោម90ចាប់ពី80បាទ80 85ឬក៏75 65ហើយមួយទៀតកម្រិតពីខាងលើជាមួយខាងក្រោមកាន់តែឃ្លាតឆ្ងាយពីគ្នាគឺកាន់តែល្អបានន័យថាសម្ពាធឈាមរបស់យើងល្អដូច្នេះឧទាហរណ៍ថាបើសិនជាយើងវាស់ទៅឃើញធម្មតាមែនយើង120ខាងក្រោមត្រឹម65បានន័យថាកម្រិតខាងលើខាងក្រោមនោះវាឃ្លាតកាន់តែឆ្ងាយបានន័យថាឈាមរបស់សម្ពាធឈាមរបស់យើងល្អមែនទែនផ្ទុយទៅវិញបើកាលណាកម្រិតខាងលើកម្ពស់ខាងលើជាមួយខាងក្រោមវាមកគៀកគ្នានេះជាហានិភ័យខ្លាំងហើយគៀកគ្នាឧទាហរណ៍ខាងលើឈាមយើងខាងលើត្រឹម10 11 12ឯងប៉ុន្តែ110 110ក្រោមនោះវាឡើងទៅដល់10ឃើញប៉ុន្តែកាលណាឡើងដល់10គឺបញ្ហាធំហើយវារឿងយើងមិនអាចស្រួលខ្លួនធម្មតាទេបើជាយើងដឹងឈឺបាទទៅពេលហើយ
ដូច្នេះកម្រិតខាងលើហ្នឹងកាលណាខុសគ្នាតទៅ2លេខណា2លេខណាបើសិនជាខុសគ្នាដល់ទៅ2លេខខាងក្រោមមកជាមួយខាងលើខុសគ្នា2លេខអាហ្នឹងណាបើសិនជានៅមន្ទីរពេទ្យណាត្រូវចូលសង្គ្រោះបន្ទាន់ណាដូច្នេះសម្ពាធឈាមនោះគឺសំខាន់មែនទែនខាងក្រោមនោះគឺសំខាន់អ្នកខ្លះយើងចាប់អារម្មណ៍ឃើញតែខាងលើមើលតែខាងលើទេណាប៉ុន្តែធៀបបិទខាងក្រោមនេះជាគេថាសញ្ញាមួយកំណត់ថាយើងលើសឈាមហើយគ្រោះថ្នាក់ឬក៏មិនគ្រោះថ្នាក់គឺខាងសំសួរធម្មតាថាលើសឈាមនឹងវាមកពីមូលហេតុអីអូអានឹងវាវិញឆ្ងាយបងប្រធានបទយើងហ្នឹងខ្ញុំសុំអានឹងវាមូលហេតុគឺដោយសារសរសៃឈាមរបស់យើងវាមានប្រាំនៅក្នុងសរសៃឈាមឬក៏សរសៃឈាមរបស់យើងនោះវាមានវារឹងណាដោយសារយើងញ៉ាំប្រៃច្រើនញ៉ាំប្រៃវាធ្វើឲ្យខំខ្លួនយើងនោះវាសបោទៅយើងទន់យំចិត្តអំបិលបាទចិត្តអំបិលចាចិត្តអំបិលហើយដែលធ្វើឲ្យសរសៃឈាមយើងវារឹងធំដល់សរសៃឈាមវារួមដូច្នេះខ្ញុំកុំចង់ចូលជ្រៅទាំងខ្លួននឹងពេកទេយេអូខេបាទទុកថ្ងៃណាមួយយើងមានឱកាសយើងលើកប្រធានបទនិយាយពីបញ្ហាមួយទៀតប៉ុន្តែឥឡូវហ្នឹងយើងគ្រាន់តែប្រាប់របៀបនៃការវាស់ឈាមតើការវាស់ឈាមយើងអាហ្នឹងអ្វីដែលយើងអាចធ្វើទៅទៀតការវាស់ឈាមតើត្រូវវាស់យ៉ាងម៉េចដើម្បីឲ្យសុក្រិតយ៉ាងម៉េចដើម្បីឲ្យត្រូវគឺថាភាគច្រើនគឺគេត្រូវប្រើដៃខាងឆ្វេងដៃខាងឆ្វេងព្រោះដៃខាងឆ្វេងហើយជាមួយនឹងបេះដូងរបស់យើងវានៅជិតគ្នាpressure ដែលឈាមច្បាស់ចេញមកយើងទទួលបានវាល្អវាច្បាស់ជាងដៃខាងស្ដាំក៏បានដែរប៉ុន្តែដៃខាងឆ្វេងដៃខាងស្ដាំយើងវាស់ទៅវាមិនដែលដូចគ្នាទេពីរហ្នឹងគឺតែងតែខុសគ្នាហើយហើយទោះបីដៃខាងឆ្វេងក៏ដោយយើងវាស់លើកទី1ឃើញប៉ុណ្ណេះលើកទី2ឃើញប៉ុណ្ណេះវាអត់ដូចគ្នាមែនជារឿងធម្មតាទេកាលណាឡើងចុះតិចតួចបើសិនជាវាមិនអាចវាស់លើកទី1ប៉ុណ្ណេះលើកទី2ឃើញត្រូវតែប៉ុណ្ណេះគឺមិនអាចទេគ្មានណាទេគឺសុខភាពល្អយ៉ាងម៉េចក៏ដោយគឺថាសុខទេបាទការវាស់សម្ពាធឈាមពេលណាហើយនឹងប្រមាណដងក្នុងមួយថ្ងៃអឺតាមពិតបើសិនជាយើងធម្មតាទេបើសិនជាយើងធម្មតាទេយើងសឹងតែមួយអាទិត្យមួយអាទិត្យមួយសប្តាហ៍យើងវាស់ម្ដងក៏បានដែរបើសិនជាយើងអឺលវលយើងអីចឹងណាមួយសប្តាហ៍យើងអាចវាស់តែម្ដងទៅបានហើយឬក៏បើសិនជាក្នុងករណីដែលយើងកំពុងតែមានរោគសញ្ញាលើសឈាមយើងគួរតែតាមដានជុំកាលទៅមួយថ្ងៃពីរដងក៏បានដែរមួយថ្ងៃពីរដង3ដងតាមតែអាចយើងធ្វើបានអាហ្នឹងបើសិនជាមានរោគសញ្ញាយើងលើសឈាមហើយយើងត្រូវតែទៅជួបដុកទ័រហើយដូច្នេះអ្វីដែលខ្ញុំប្រាប់នៅពេលនេះគ្រាន់តែជាវិធីមួយដើម្បីឲ្យយើងឆាប់បានទៅជួបដុកទ័រមិនមែនឲ្យបងប្អូនព្យាបាលនៅផ្ទះខ្លួនឯងទេណាគ្រាន់តែយើងតាមដានឃើញឈាមអញ្ចឹងរួចហើយយើងដើម្បីទៅប្រាប់ដុកទ័រអូខេអឺដូចពាក្យគេនិយាយថាខ្លួនឪពុកម្ដាយរបស់ទីរក់គឺជាដុកទ័រទី1ព្រោះម្ដាយគឺតាមដានគ្រប់បែបយ៉ាងដើម្បីប្រាប់ស្ថានភាពទៅដុកទ័រដូច្នេះយើងក៏ចឹងដែរយើងជាដុកទ័រទី1យើងតាមដានខ្លួនយើងអាការៈខ្លួនយើងដើម្បីឃើញបើមិនប្រសើរទេយើងទៅជួបដុកទ័រអ្វីដែលខ្ញុំប្រាប់នៅពេលនេះដើម្បីឲ្យបងប្អូនបានឆាប់បានទៅជួបដុកទ័របាទសិនជាមានអាការៈមិនប្រសើរទេចាចសុំសួរយើងវាឈាមទៅពេលណាដែលបានឲ្យបានដល់ត្រឹមត្រូវអឺពេលដែលត្រឹមត្រូវតាមធម្មតាបើតាមដែលខ្ញុំដឹងគឺថាជុំកៅពេលព្រឹកដែលយើងទៅងើបពីគេងឬក៏ពេលណាក៏បានដែរប៉ុន្តែពេលដែលយើងធ្វើដំណើរមកពីហត់ឬក៏ធ្វើការងារហត់អញ្ចឹងធម្មតាកាលណាយើងធ្វើការងារហត់ឬក៏ដើរហត់ឬក៏យើងទៅហាត់ប្រាណនេះអបេះដូងដើរលឿនអញ្ចឹងសម្ពាធនឹងក៏បាញ់លឿនក៏ឈាមយើងក៏មិនអាចត្រឹមត្រូវបានដែរវាអាចឡើងខ្ពស់ជាងធម្មតានឹងជារឿងធម្មតាទេខ្លួនយើងប៉ុន្តែបើសិនយើងចង់វាស់ដើម្បីឲ្យសុក្រិត
ពេលថ្ងៃក្តោយពេលល្ងាចក្តោយពេលព្រឹកក្តោយមុននឹងយើងវាស់យើងត្រូវបើសិនជាតាមក្បួនឲ្យត្រឹមត្រូវយើងត្រូវដេកចុះដែលចុះដាក់ដៃយើងនឹងឲ្យវាស្របជាមួយនឹងខ្លួនយើងឲ្យវាស្មើ level ស្មើនឹងដងខ្លួនយើងដើម្បីឲ្យសម្ពាធឈាមនឹងគឺរត់ស្មើជើងសម្ដោកឲ្យត្រង់ហើយយើងមុននឹងយើងវាស់ទៀតអារម្មណ៍របស់យើងនឹងយើងកុំបារម្ភពេកជួនកាលកាលណាដែលយើងបារម្ភក៏ធ្វើឲ្យយើងភ័យពេលវាស់ឈាមអ្នកដែលមិនធ្លាប់វាស់ទៅជួនកាលភ័យដល់ភ័យទៅព្រោះឲ្យឈាមយើងឡើងដោយសារកាប់ភ័យរបស់យើងណែដូច្នេះយើងគេងឲ្យវាត្រង់មួយហើយបកថាមួយមួយហើយចាប់ដើមវាស់បើសិនជាយើងទៅមកពីឆ្ងាយអីចឹងយើងត្រូវអង្គុយមកផ្លែសិនដើម្បីសម្រួលអេយ៉ាបន់ឲ្យឈាមយើងដើរស្រួលហើយចាំយើងវាស់អានឹងបានសុក្រិតដូច្នេះពេលព្រឹកពេលថ្ងៃពេលណាក្រោយមុនយើងវាស់យើងទៅសម្រាកបន្តិចសិនហើយដាក់អារម្មណ៍ឲ្យស្រួលហើយវាស់ទៅអូខេតែយើងអាចសង្ខេបបានទេបាទអូខេដូច្នេះបើសិនជាយើងវាស់ទៅឃើញថាសម្ពាធឈាមយើងវាដូចខ្ញុំនិយាយចឹងវានៅធម្មតាចឹងទេយើងវា free យើងអត់បញ្ហាយើងអត់ភ័យទេប៉ុន្តែបើសិនជាការវាស់ទៅយើងឃើញថាដូចខ្ញុំនិយាយទៅកាលណាខាងក្រោមឡើងទៅដល់9ខាងលើ12ឬក៏13អាហ្នឹងបងប្អូនគួរតែទៅជួបលោកវេជ្ជបណ្ឌិតដើម្បីពិគ្រោះជាមួយគាត់សុំយោបល់របស់គាត់ហើយមានករណីមួយទៀតកន្លែងនិយាយសម្ពាធឈាមខ្ញុំសុំនិយាយឲ្យបានច្រើនបន្តិចព្រោះកន្លែងនេះវាជារឿងមួយសំខាន់ណាស់ហើយខ្ញុំជួបផ្ទាល់នឹងជីវភាពរស់នៅរបស់មនុស្សយើងអ្នកខ្លះអត់ទទួលនៅការពិតពេលដែលវាស់ឈាមហើយស្រាប់តែឃើញឈាមឡើង9/140 9/135 9/ជួនកាលឡើងដល់150ហើយតាំងពីមុនមកដល់ឥឡូវមិនដែលវាស់ទេដល់ទៅវាស់ឃើញអញ្ចឹងដុកទ័រប្រាប់ថាអូអ្នកឯងលើសឈាមហើយដុកទ័រត្រូវតាមអ្នកឯងទៅប្រើថ្នាំថ្នាំនេះពេលក្រោយចេញផុតទៅពីដុកទ័រមកផឹកថ្នាំទៅបានតែម្ដងឬក៏ប្រកឈប់ផឹកមូលហេតុដែលឈប់ផឹកដឹងយ៉ាងម៉េចដែរមានការយល់ច្រឡំខ្លាំងច្រើនណាស់ហើយគឺច្រើនមែនតើអ្នកខ្លះយល់ថាការផឹកថ្នាំលើឈាមធ្វើឲ្យយើងធ្លាប់កាន់តែផឹកហើយត្រូវផឹកមួយជីវិតព្រោះស្ដាប់ឡើងឮតាមគេកាន់តែផឹកហើយត្រូវផឹកមួយជីវិតដូច្នេះការដែលយល់នេះរបៀបនេះការយល់គឺត្រឹមត្រូវហើយគឺផឹកគឺត្រូវផឹកមួយជីវិតយើងត្រូវតែទទួលស្គាល់នៅការពិតបើស្អីយើងមិនទទួលស្គាល់នៅការពិតទេអានឹងយើងប្រមាទសតាមការរបស់យើងហើយដូច្នេះអ្វីដែលខ្ញុំនិយាយត្រូវព្រមទទួលបើសិនជាដុកទ័រប្រាប់យើងថាយើងលើសឈាមហើយដុកទ័រចេញវិជ្ជាបញ្ជាមកដើម្បីឲ្យយើងប្រើថ្នាំលើសឈាមយើងត្រូវតែប្រើតាមនៅការបង្គាប់របស់អសុទ្ធអរទេវិជ្ជាបណ្ឌិតដូច្នេះសូមបងប្អូនម្ដងទៀតសូមបងប្អូនកុំយល់ច្រឡំថាការលើសឈាមការផឹកថ្នាំលើសឈាមធ្វើឲ្យយើងធ្លាប់ត្រូវតែផឹកមួយជីវិតគឺការយល់នោះគឺយល់ច្រឡំហើយកាលណាដែលបងប្អូនយល់អញ្ចឹងយើងអត់ហ៊ានផឹកដល់អត់ហ៊ានផឹកថ្នាំបញ្ចុះឈាមអានេះជាហានិភ័យមួយខ្លាំងមែនទែនធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិតបើសិនជាសំណាងត្រឹមតែស្ទះសរសៃឈាមតិចតួចយើងអាចជាឡើងវិញបានគឺមិនទេប៉ុន្តែបើសិនជាដាច់សរសៃឈាមគឺថាយើងចប់ហើយនឹងទី1ទី2អ្នកដែលព្រមផឹកទៀតអ្នកដែលព្រមផឹកថ្នាំទៀតករណីខ្ញុំមានជួបប្រទះអ្នកដែលព្រមផឹកថ្នាំប៉ុន្តែពេលដែលផឹកបាន2ថ្ងៃ3ថ្ងៃស្រាប់តែឃើញថាខ្លួនឯងអូមានអារម្មណ៍ស្រឡះស្រួលចុះកាលណាឈាមចុះមកធម្មតាហើយយើងមានអារម្មណ៍ស្រួលហើយក្នុងខ្លួនយើងមានអារម្មណ៍ស្រួលដល់ពេលហ្នឹងនឹកឃើញថាអូអញស្រួលហើយមិនបាច់ផឹកទេស្អែកយប់ហ្នឹងមិនបាច់ផឹកចោលវិញស្រួលហើយក៏ផឹកនាំទៅធ្លាក់ដូច្នេះអ្នកដែលយល់ច្រឡំអ្នកដែលយល់ឃើញថាដូច្នេះគឺថាជាហានិភ័យមួយគ្រោះថ្នាក់ខ្លាំងបំផុតកាលណាឈាមយើងឡើងចុះឡើងចុះអានឹងគឺជាហានិភ័យមួយដែលធ្វើឲ្យយើងងាយនឹង stroke
ពួកកាលណាឡើងចុះឡើងចុះជួនកាលទៅប៉ះតែយើងមានរឿងអីបន្តិចយើងខឹងឬក៏យើងលើកស្អីធ្ងន់បន្តិចសម្ពាធឈាមយើងច្រើនឡើងទៅបូករួមជាមួយនឹងការញ៉ាំទឹកញ៉ាំអីអត់គ្រប់ឈាមយើងរៀងខាត់ទៅក៏ឲ្យស្ទះសរសៃឈាមបែកសរសៃឈាមយើងអាចស្លាប់ដូច្នេះសូមម្ដងទៀតសូមផ្ដាំទៅបងប្អូនណាដែលមានអាការៈថាដុកទ័រប្រាប់ថាអ្នកលើកឈាមហើយគាត់ចេញបញ្ជាក់បញ្ជាឲ្យយើងញ៉ាំយើងគួរតែញ៉ាំតាមអ្វីដែលបញ្ជាក់ជាមិត្តប្រាប់ឲ្យទៀងបូករួមជាមួយនឹងអ្វីដែលនេះយើងនឹងប្រាប់បន្តទៀតនៅកាលណាដែលយើងវាស់ឃើញហើយវាស់សម្ពាធឈាមហើយអីចឹងណាឥឡូវយើងវិលត្រឡប់មកប្រធានបំរបស់យើងវិញគឺថាដល់ចំណុចមិញយើងការវាស់ឈាមមិនចឹងណាការវាស់ឈាមដូច្នេះយើងបងប្អូនចេះហើយរបៀបតាមដានវាស់ឈាមគឺថាវាស់យ៉ាងម៉េចហើយឈាមប៉ុណ្ណាអីហ្នឹងគឺបានយល់ហើយឥឡូវយើងចូលមកដល់ចំណុចទី2ឥឡូវទី1ការហូបចុកយើងយល់ហើយណាការហូបចុកទី2ការតាមដានសម្ពាធឈាមរបស់យើងទី3ការវាស់ទម្ងន់ខ្លួនយើងតើធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនយើងដឹងថាខ្លួនយើងវានៅក្នុងគេហៅថាទម្ងន់ធម្មជាតិធម្មតាដែលស្តង់ដាដែលគេដែលដុកទ័រគេប្រាប់ថាទម្ងន់ប៉ុណ្ណាដែលស្តង់ដាដែលទទួលយកបានធម្មតាអាហ្នឹងតកតងលោកអសុទ្ធកាលដីគាត់បាននិយាយច្រើនដងពេកហើយគឺថា BMI បងចាំមែន BMI Body Measure Index ដូច្នេះតារាងតាមដាននៅរាងកាយបើយើងនិយាយឲ្យនេះណាអានេះមានវិធីលោកអសុទ្ធកាលគាត់បានបង្រៀនច្រើនដងហើយប៉ុន្តែនៅពេលនេះខ្ញុំគ្រាន់តែលើកឡើងមួយសារទៀតដើម្បីសរុបណាទី1ហូបចុកទី2វាស់សម្ពាធឈាមទី3តើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាទម្ងន់យើងនៅស្ថិតនៅស្តង់ដាធម្មតាកាលណាខ្ញុំមុននឹងចាប់ដើមនេះហ្នឹងកាលណាខ្ញុំចង់ប្រាប់បងប្អូនបន្តិចកន្លែងទម្ងន់ខ្លួនយើងទម្ងន់ខ្លួនយើងហ្នឹងកាលណាយើងបដឲ្យទម្ងន់ខ្លួនយើងកាន់តែធំកាន់តែធំជាងស្តង់ដាអានឹងហើយដែលអណ្ដាតជាមួយចិត្តរបស់យើងនាំមកគិតកលលាក់មុខចូលមកក្នុងខ្លួនយើងហ្នឹងអានឹងដែលបង្ហាញឲ្យយើងដឹងថាខ្លួនយើងកំពុងថតលើកគីឡូបានន័យថាគិតកលលាក់មុខកំពុងតែនៅរងចាំឱកាសនៅខាងក្នុងខ្លួនយើងហើយទី1យើងអាចមើលឃើញដោយក្បាលពោះក្បាលពោះយើងអាចមើលឃើញបានប៉ុន្តែចំពោះនៅក្នុងបេះដូងជុំវិញបេះដូងរបស់យើងដែលខ្លាញ់នៅរុំជុំវិញបេះដូងរបស់យើងហើយជាមួយនឹងសរសៃឈាមដែលទៅចិញ្ចឹមបេះដូងមានខ្លាញ់នៅក្នុងនឹងនេះជាហេតុផលមួយធ្វើឲ្យយើងទៅជាគេហៅថា heart attack កាំងបេះដូងពេលហ្នឹងជាឱកាសដែលគិតកលលាក់មុខចាប់ផ្ដើមធ្វើចលនាដូច្នេះអាទម្ងន់ខ្លួនហ្នឹងគឺជារឿងមួយសំខាន់បំផុតខ្ញុំសូមបញ្ជាក់មួយសារទៀតកាលពីខ្ញុំនៅតូចកាលពីខ្ញុំនៅក្មេងពេលណាដែលនៅស្រុកខ្មែរពេលណាដែលខ្ញុំឃើញអ្នកដែលមានភូមិដុសក្បាលពោះដើររៀបច្រែងដៃច្រែងជើងខ្ញុំមានអារម្មណ៍ថាអូគេនឹងសិនអ្នកមានណាគេអ្នកមានយេជួនកាលទៅនាយកសាលាទៀតណាខ្ញុំជារឿងពិតជួនកាលនាយកសាលាដូច្នេះក្នុងអារម្មណ៍របស់យើងនឹងឃើញថាអ្នកដែលមានភូមិអ្នកដែលក្បាលពោះធំសឹកតែអ្នកដែលអ្នកមានធៀបទឹកប្រហែលជាត្រូវខ្លះដែរកាលតែគិតហ្នឹងបើសិនគ្នាបើគេមានណាមកគេមានអាហារហូបចុកឡើងពេញរហូតដល់ដុសក្បាលពោះមិនអញ្ចឹងដូច្នេះយើងឲ្យតម្លៃពេលហ្នឹងគេថាតម្លៃខ្វាន់មែនទែនអូសិនអ្នកមានគេដុសក្បាលពោះអ្នកខ្លះមានអារម្មណ៍ថាអូទៅដុសក្បាលពោះបានធ្វើតកែសំដុសក្បាលពោះបានសំធ្វើជាមន្ត្រីរាជការធំធំអីចឹងណាតែវិធានការដែលឯងពិសេសតែក្បាលពោះទូចធ្វើតកែតតាបាទអញ្ចឹងដូច្នេះ
ដល់ទៅពេលខ្ញុំក្រោយពីខ្ញុំរៀនវិទ្យាសាស្ត្រនឹងហើយគឺថាផែនដីត្រឡប់មកជាពិសេសនៅអូស្ត្រាលីនឹងតែម្ដងបងចាប់អារម្មណ៍ណានៅអូស្ត្រាលីអ្នកខ្លះគេនិយាយថាអ្នកមានច្រើនតែស្គមអ្នកផត់ច្រើនតែអ្នកក្រឬក៏អ្នកខ្វះចំណេះដឹងបងដែរដែរដែរលើចំពោះខ្ញុំគេប្រាប់ខ្ញុំច្រើនហើយខ្ញុំក៏តែស្ដាប់លើខ្ញុំញឹមយល់ថាអូអ្នកទាំងអស់នេះគេយល់តែនៅស្រុកខ្មែរអស់លោកមន្ត្រីទាហានអីសិនក្បាលពោះអ៊ីអ៊ីយ៉ាអីចំពោះរឿងក្បាលពោះនេះមួយទៀតកាលណាលើសគីឡូហ្នឹងណាដូចនៅអូស្ត្រាលីចំការចូលទៅក្នុងដើមនៅក្នុង shopping អីហ្នឹងជួបអ្នកដែលមានក្បាលពោះធំធំណាចំពោះខ្ញុំអត់ហ៊ានសឹងអត់ហ៊ានមើលទេដឹងយ៉ាងម៉េចកាលណាដែលយើងមើលគេខ្ញុំមើលដោយសារកលៀសរួចហើយកលៀសផ្នែកខ្ញុំមើលឃើញក្បាលពោះធំពេកអញ្ចឹងខ្ញុំមើលរួចហើយខ្ញុំមានអារម្មណ៍ថាខ្ញុំអាណិតខ្ញុំមានអារម្មណ៍ថាអាណិតដោយសារអីគឺដោយសារឃើញថាអ្នកហ្នឹងប្រហែលជាមានហានិភ័យនឹងឈឺច្រើនហើយទឹកដូងផ្អែមឬក៏ហាតតិចកាំងបេះដូងហ្នឹងគឺមិនប្រហែលជាមិនយូរទេយើងមិនមែនផ្ដំទាគេទេប៉ុន្តែអ្វីដែលយើងមើលឃើញហ្នឹងគឺយើងឃើញដោយគេហៅថាបញ្ញាញាណរបស់យើងយើងដឹងព្រោះយើងស្បរៀនផ្នែកវិទ្យាសាស្ត្រដូច្នេះបើសិនជាឥឡូវនៅអូស្ត្រាលីកាលណាយើងមើលគេអញ្ចឹងយើងគិតតែកលែងមើលបន្តិចទេណាបើសិនជាមើលគេចំគេមើលឃើញយើងគេមានអារម្មណ៍ថាយើងនឹង rest មើលងាយគេចំអកគេថាគេធាត់ចំអកគេថាគេក្បាលពោះធំអញ្ចឹងដូច្នេះនៅស្រុកនេះអត់ហ៊ានសូវមើលទេអ្នកក្បាលពោះធំនោះមិនហ្នឹងជារឿងរបស់គេហើយយើងអត់ហ៊ានមើលទេមើលដោយក្នុងចិត្តយើងគិតថាអ្នកដែលបណ្ដោយខ្លួនឲ្យក្បាលពោះយើងធំអ៊ីចអ៊ីចអញ្ចឹងជាប្រភេទមនុស្សរបៀបណាយើងគួរតែយល់មិនអញ្ចឹងបើសិនគេយល់ពីសុខភាពគេមិនអនុញ្ញាតឲ្យក្បាលពោះគេធំអញ្ចឹងឯងមែនណាបាទដូច្នេះបើសិនគេស្រឡាញ់សុខភាពគេមិនអាចឲ្យក្បាលពោះធំដូច្នេះត្រឡប់មកប្រធានបទយើងកន្លែងគេហៅថា BMI ការរបៀបវាស់ទម្ងន់តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាទម្ងន់របស់យើងនឹងស្ថិតនៅក្នុង Standard ទម្ងន់ដែលនៅ Standard គេមានវិធីមួយដែលគេហៅថា Health Organization of World Health Organization គេចេញឲ្យយើងគេហៅថាអង្គការ WHO គេមានខ្នាតគេដោយលោកអសិទ្ធការីគាត់បានពន្យល់បង្រៀនឲ្យគឺថា BMI ហ្នឹងត្រូវតាត្រូវធ្វើយ៉ាងម៉េចយើងយកឥឡូវបងប្អូនស្ដាប់ហើយរៀនធ្វើដល់ខ្លួនឯងបើសិនជាមានម៉ាស៊ីនគិតលេខអីហ្នឹងយើងអាចគិតដល់ខ្លួនឯងតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាទម្ងន់ខ្លួនរបស់យើងនឹងស្ថិតនៅក្នុង Standard ឬក៏មិន Standard អូខេមុននឹងខ្ញុំចាប់ផ្ដើមបង្រៀនខ្ញុំចង់និយាយថាឥឡូវអ្វីទៅដែលខែ Standard អ្វីទៅដែលក្រោម Standard អ្វីទៅដែលលើ Standard អូខេ Standard វាស្ថិតនៅត្រឹមបើសិនជាខ្ញុំយល់មិនច្រឡំទេត្រឹម18ឬក៏ 18.5 ប៉ុន្តែតាមខ្ញុំចាំគឺ18ទៅរហូតទៅដល់ 24.5 គឺបើសិនជាកាលណាបងប្អូនបូកដកគុណចាយតាមវិធីដែលខ្ញុំនឹងបង្រៀននៅពេលបន្តិចនេះដូច្នេះខ្ញុំប្រាប់ថាស្តង់ដាពី18ទៅ 24.5 ពី 24.5 រហូតទៅដល់24.5 រហូតទៅដល់30ខ្ញុំយល់មើលបើសិនខ្ញុំយល់មិនច្រឡំទេទៅដល់30ហើយបើសិនជាអាហ្នឹងគេហៅថាប្រភេទលើសពី 24.5 រហូតទៅដល់30គឺលើសហើយបើសិនជាពីលើសពី30ទៀតគេហៅថាម៉ែអាលើសហ្នឹងគឺលើអានោះគឺថាដាច់ខាតត្រូវតែដោះស្រាយឲ្យខ្លាំងមែនតើណាដូច្នេះអឺស្តង់ដាគឺថាពី18រហូតទៅដល់ 24.5 បងប្អូនទៅចាំណាហើយតើយើងគិតរបៀបម៉េចវិធីគិតគឺយើងធ្វើអញ្ចេះអឺកម្ពស់របស់យើង
យើងត្រូវយកកម្ពស់របស់យើងគុណនឹងកម្ពស់របស់យើងម្ដងទៀតឧទាហរណ៍ឥឡូវខ្ញុំមានម៉ាស៊ីនគិតលេខណាដើម្បីជាឧទាហរណ៍ឥឡូវដូចយកខ្ញុំជាឧទាហរណ៍តិចចាស់ខ្ញុំ 1.70 ខ្ញុំយកអឺ 1.70 គុណនឹង 1.70 ដូច្នេះ 1.70 គុណនឹង 1.70 គុណខ្លួនឯងម្ដងពីរដងកម្ពស់របស់យើងណា 1.70 កម្ពស់ដូច្នេះគុណទៅយើងចេញសំណស្មើមកវាប្រហែលវា 2.89 អូខេ 2.89 ឥឡូវយើងយកអា 2.80.89 ហ្នឹងយើងយកតម្ងន់ខ្លួនរបស់យើងឥឡូវបងប្អូនតម្ងន់ប្រហែលដូចខ្ញុំអញ្ចឹងតម្ងន់ខ្ញុំរាល់ថ្ងៃនេះគឺ65គីឡូខ្ញុំ65ដូច្នេះខ្ញុំយក65ចែកជាមួយនឹង 2.89ចេញសញ្ញាស្មើមកឃើញប្រហែលដូច្នេះទម្ងន់របស់ខ្ញុំស្ថិតនៅក្នុងគេហៅថាស្តង់ដាក្នុងកម្រិតពី18ទៅ 24.5 លទ្ធផលរបស់ខ្ញុំគឺ 22.49 ដូច្នេះខ្ញុំទម្ងន់ខ្លួនរបស់ខ្ញុំនឹងចំកដាលហ្មងអឺពី18ទៅ24កន្លះប៉ុន្តែខ្ញុំ22ដូច្នេះខ្ញុំជាប្រភេទមនុស្សម្នាក់ដែលមានទម្ងន់ស្តង់ដាត្រឹមត្រូវអត់លើសអត់ខ្វះដូច្នេះបងប្អូនចាំទម្ងន់ខ្លួនរបស់បងប្អូនកម្ពស់របស់បងប្អូនគុណម្ដងទៀតនឹងកម្ពស់របស់បងប្អូនស្មើប្រមាណយកលទ្ធផលហ្នឹងចាប់ផ្ដើមយកទម្ងន់ខ្លួនរបស់យើងខ្ញុំ65គីឡូយកមកចែកនឹងលទ្ធផលដែលខ្ញុំគុណ 1.70 គុណនឹង 1.70 ហ្នឹងវាឃើញ 2.89 ដូច្នេះខ្ញុំយក65គីឡូទម្ងន់គីឡូរបស់ខ្ញុំចែកនឹង 2.89 គីឡូស្មើប្រមាណគឺថា 22.49 ដូច្នេះគីឡូរបស់បងប្អូនរបស់ខ្ញុំកំពុងតែស្ថិតនៅក្នុងស្តង់ដាហើយបើសិនជាបងប្អូនធ្វើតាមវិធីដូចខ្ញុំអញ្ចឹងស្រាប់តែចេញលទ្ធផលមក25 26បានន័យថាបងប្អូនកំពុងតែលើសគីឡូហើយគួរតែសិក្សាឡើងវិញត្រូវរកវិធីត្រូវជួបពេទ្យឬក៏ធ្វើ exercise ខ្ញុំនឹងនិយាយបន្តទៀតនៅខាងក្រោមដូច្នេះបងប្អូនដឹងហើយការដែលធ្វើគេហៅថា BMI ការវាស់ទម្ងន់ខ្លួនរបស់យើងគឺវិធីហ្នឹងងាយទេដូច្នេះចាំហើយបើសិនជាបងប្អូនអាចជួយប្រាប់អ្នកដែលជាទីស្រឡាញ់របស់យើងបង្រៀនឲ្យចេះតតគ្នាទៅដើម្បីយើងមើលថាគីឡូរបស់យើងប៉ុណ្ណឹងកាលណាគីឡូរបស់ហេតុអីបានយើងត្រូវតាមដានរឿងគីឡូហ្នឹងព្រោះថាគីឡូហ្នឹងហើយដែលជាមូលហេតុដែលមេនាំគិតកលលាក់មុខចូលក្នុងខ្លួនយើងណាដោយសារមេហ្នឹងអាអណ្ដាតហ្នឹងជាមួយអាចិត្តហ្នឹងវាទាឲ្យយើងញ៉ាំតាំងពីមុនដល់ឥឡូវធ្វើឲ្យខ្លាញ់យើងនៅកក់មកដូចភុងទឹកនៅខាងដូចភុងទឹកហ្នឹងណាបាទតែបងប្អូនរៀងនៅស្អាតបងប្អូនវាសាច់រលងាញ់មិននឹកឃើញអាចិត្តមួយនាំឲ្យបងប្អូនញ៉ាំអានេះឆ្ងាញ់អានោះឆ្ងាញ់ទេនឹកឃើញបងនឹកឃើញប៉ុន្តែដោយសារយើងគេឲ្យមានសតិបញ្ញារបស់យើងណាយើងក្រំតែមើលឃើញថាកាលណាយើងញ៉ាំហ្នឹងចូលទៅក្នុងខ្លួនយើងហ្នឹងវាប្រើអស់ប៉ុណ្ណាវានៅសល់ប៉ុណ្ណាវានៅកក់ខ្ញុំនិយាយតិចតិចទៅខ្ញុំខំហាត់ប្រាំងយូរដែរហើយខំឲ្យបាន6ផេកឲ្យ6ផេកប៉ុន្តែបានតែ9ទេបងនៅសល់1ផេកមួយខាងក្រោមហ្នឹងព្យាយាមគឺថាព្យាយាមហត់មែនទែនគឺថាមិនងាយចុះទេដូច្នេះពេលណាដែលយើងដាក់សាច់ម្ដុំចូលក្នុងមាត់ឬក៏ខ្លាញ់ដាក់ចូលទៅហ្នឹង
ធ្វើឲ្យកាន់តែដែលយើងចេះស្រឡាញ់ខ្លួនយើងគឺអារម្មណ៍របស់យើងហ្នឹងយើងស្ទប់យើងព្រាមខ្ជាក់ចេញមកវិញព្រាមខ្ជាក់ចេញមកវិញព្រាមតែអាហ្នឹងចូលទៅអ្នកយាយតាអាហ្នឹងចូលម្ដុំទៅក្នុងខ្លួនយើងហើយអ្នកឯងរត់ឬក៏ exercise អវងប្រហែលមួយអាទិត្យហ្នឹងក៏មិនតន់ចេញម្ដុំហ្នឹងវិញបានដែរណាយើងប្រាប់ខ្លួនយើងអញ្ចឹងណានឹងឲ្យយើងដាស់ទឿនខ្លួនយើងដូចនេះអ្វីដែលការដែលយើងយល់ដឹងជាសតិមួយឲ្យជាបញ្ញាយើងមនុស្សយើងមានពីរសតិនិងបញ្ញាសតិធ្វើឲ្យយើងមានអារម្មណ៍ដឹងពេលបញ្ញាធ្វើឲ្យយើងចេះលៀបដោះស្រាយសតិធ្វើឲ្យខ្ញុំនឹងចង់ណាចង់ញ៉ាំណាប៉ុន្តែបញ្ញាខ្ញុំប្រាប់ថាកុំវើយតាមម្ដុំនឹងចូលទៅមិនមានចេញមកទេណាហេអពីរភេទដែលថាចង់ឲ្យវា successful នៅខាងក្រោមនោះគឺត្រូវ take time ទៀតហើយដល់អញ្ចឹងខ្ញុំត្រូវឈប់ដល់ខ្លួនឯងបាទបងប្អូនបងប្អូនណាបានខ្ញុំទៅទិញសាច់ទិញអីនៅហាងបងប្អូនបងប្អូនតែងតែឲ្យអាសៃគោទៅតែមកឲ្យខ្ញុំខ្ញុំញ៉ាំអត់ឡើងសោះនេះចង់បានឡើងគីឡូអត់ឡើងសោះបាទអានោះមិនមែនជាខ្លាញ់ទេអានោះវាមិនមែនវាមិនធ្វើឲ្យយើងឡើងគីឡូទេហ្នឹងអានោះគោជាតិប្រូតេអ៊ីនអីទេវាមិនជាបញ្ហាទេណាអូខេអូខេបាទឥឡូវយើងត្រឡប់មកស្ថានភាពរបស់យើងដូចនេះការដែលលើសគីឡូហ្នឹងជារឿងមួយខ្លាំងមែនទែនហើយបងប្អូនខ្លះឃើញលើសគីឡូអាឡឹងចាំបន្តិចទៀតចាំខ្ញុំនិយាយឲ្យដល់បន្តទៀតដើម្បីធ្វើម៉េចសម្រក់គីឡូឬសម្រក់គីឡូអីហ្នឹងគាត់ខ្ញុំគាត់គ្មាន expert ខាងរបៀបប្រាប់ធ្វើឲ្យសម្រក់គីឡូទេប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ថាការដែលលើសគីឡូគឺជាហានិភ័យធ្វើឲ្យយើងងាយកើតជំងឺទី1គឺលើសឈាមទី2ទឹកនោមផ្អែមទី2ហ្នឹងហើយជាមួយទី3ធ្វើឲ្យយើងហ្នឹងគេហៅកាំងបេះដូងដូច្នេះខ្ញុំមានមិត្តភក្តិច្រើនណាស់ហើយមិត្តភក្តិខ្លះធ្វើដល់ដុកទ័រទៀតណាហើយខ្ញុំនិយាយហ្នឹងបើសិនជុំកៅមិត្តភក្តិសិនដុកទ័រកំពុងមកមើលខ្ញុំដែរនេះបើនិយាយពីដុកទ័រមិត្តភក្តិរបស់ខ្ញុំសរុបទៅរៀនជាមួយគ្នាហ្នឹង30នាក់ស្លាប់អស់មួយនៅសំ29រត់ចេញមកក្រៅស្រុកខ្ញុំនឹងនៅមួយនៅ28នៅក្នុងស្រុកហើយជាមួយមិត្តភក្តិដែលរៀននៅក្នុងស្រុកផ្សេង4 5នាក់ទៀតបើសរុបទៅមិត្តភក្តិរបស់ខ្ញុំប្រហែលជា30 334អ្នកសិទ្ធិដុកទ័ររងថ្ងៃកំពុងតែបង្កើតប្រកបរងនៅសុខម៉ៃណាដូច្នេះបើសិនជាពួកម៉ាក់ឃើញទាំងអស់ហ្នឹងគួរតែចាប់អារម្មណ៍មិត្តភក្តិខ្លះដុកទ័រមែនប៉ុន្តែក្បាលពោះអ៊ុយអ៊ុយកំធំណាគួរគិតឡើងវិញហើយនិយាយរៀងដុតបន្តិចហើយសុំទោសពួកម៉ាក់យ៉ាដូច្នេះគីឡូដូច្នេះគីឡូដែលលើសគីឡូហ្នឹងជាហានិភ័យមួយខ្លាំងមែនទែនអានឹងហើយដែលធ្វើឲ្យផែនការរបស់យើងនឹងវាងាយនឹងបរាជ័យគម្រោងរបស់យើងអូខេឥឡូវយើងចប់ទៅដល់ការទី1ហូបចុកយើងដឹងហើយរបៀបវាស់សម្ពាធឈាមយើងដឹងហើយវាស់គីឡូរបស់ខ្លួនយើងយើងដឹងហើយឥឡូវការហាត់ប្រាណលំហាត់ប្រាណការហាត់ប្រាណធ្វើយ៉ាងម៉េចដើម្បីឲ្យយើងស្រកគីឡូអីហ្នឹងអានឹងគឺថាវាស្ថិតនៅលើការព្យាយាមណាដូច្នេះបើសិនជាបងប្អូនដែលកំពុងទេសនាបើសិនជាពិតជាស្រឡាញ់ខ្លួនយើងមែនយើងគួរតែហាត់ប្រាណគឺសំខាន់ណាស់សំខាន់មែនទែនហើយជាពិសេសខ្ញុំសង្ស័យដល់អ្នកនៅអូស្ត្រាលីហ្នឹងចាញ់អ្នកស្រុកខ្មែរទេណាខ្ញុំសុំលើកចិត្តអ្នកស្រុកខ្មែរឥឡូវហ្នឹងគេក៏មានចំណេះដឹងខ្លាំងណាស់ណាផ្នែកសុខភាពហ៎ដែលតាមខ្ញុំមើលគឺថាហាត់ប្រាណតាមផ្ទះនីមួយនីមួយឬក៏ប្រលំឡើងនៅតាមស្តាប់នៅតាមអីហ្នឹងគឺថាច្រើនមែនទែនពួកគាត់យកដឹងច្រើនណាខ្ញុំក៏សុំលើកចិត្តសុំសរសើរពួកគាត់បានផ្ទុយទៅវិញពួកយើងនៅអូស្ត្រាលីហ្នឹងមានអ្នកខ្លះមេឃត្រជាក់មិនសូវអីមិនចង់ដោះអាវដោះខោមិនសូវមិនចង់ហាត់ប្រាណអាហ្នឹងជារឿងមួយយើងគួរគិតឡើងវិញចំពោះខ្ញុំ
ខ្ញុំធ្វើការលវខ្ញុំធ្វើការហត់ក្នុងមួយថ្ងៃប៉ុន្តែខ្ញុំត្រូវតែហាត់ប្រាណក្នុងមួយថ្ងៃឆ្លៀតដែលតិចបំផុត30នាទីដូចមិញមុននឹងចាប់ដើមឡើងនោះខ្ញុំរត់ហាត់ប្រាណផងរត់ទៅស្រោចផ្កាផងរួចហើយរត់ទៅមុជទឹកដូរខោអាវដើម្បីចាប់ដើមមកនោះដូច្នេះខ្ញុំហាត់ប្រាណគឺរឿងសំខាន់មែនទែនហើយបងប្អូនកាលណាយើងហាត់ប្រាណធ្វើឲ្យអារម្មណ៍របស់យើងនឹងគឺភ្លឺថ្លាហើយគឺសុខភាពយើងល្អមែនទែនហើយការហាត់ប្រាណនេះខ្ញុំសូមចែករំលែកមួយទៀតគឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យក្បាលពោះរបស់យើងនឹងវាឆាប់ស្រស់ព្រោះខ្ញុំយើងត្រូវដឹងថាមនុស្សយើងពេលដែលយើងពីអាយុ30ជាងឡើងទៅរហូតទៅដល់55ជាងក្នុងកំឡុងហ្នឹងអញ្ចឹងភាសាខ្មែរយើងគេហៅថាវ័យហ្នឹងធ្លាក់វ័យធ្លាក់សបុកពោះដែរលឿនហ្នឹងបងធ្លាក់សបុកពោះដូច្នេះវ័យហ្នឹងគឺថាដល់សាច់ដុំក្បាលពោះរបស់យើងហើយជាមួយនឹងការហូបចុករបស់យើង activity របស់យើងហ្នឹងវាយើងចុកខ្សោយវាមិនដូចយើងនៅក្មេងគ្រឿងប្រដាប់វានៅល្អណាអញ្ចឹងទៅធ្វើឲ្យខ្លាញ់វាប្រមូលងាយនឹងដុសក្បាលពោះណានៅក្នុងវ័យ30 40 50គឺថាវ័យហ្នឹងជាវ័យមួយដែលងាយនឹងដុសក្បាលពោះដូច្នេះដើម្បីឲ្យសម្រក់ក្បាលពោះហ្នឹងហាត់ហ្នឹងវិធីហាត់ហ្នឹងគឺថាដាក់ច្រងដៃទៅខាងមុខហើយគេហៅclaim mountain ណា clam mountain ណាបងយើងច្រត់ដៃទៅខាងមុខរួចហើយនៅខាងក្រោមណាហើយជើងយើងហ្នឹងយើងរត់ណារត់ផ្លាស់បដូរគ្នាអាហ្នឹងឯងដែលធ្វើឲ្យអាសាច់ដុំជាមួយក្បាលពោះរបស់យើងហ្នឹងវាធ្វើចលនាវាអាចធ្វើបានច្រើនបានច្រើនហើយហាត់ប្រាណឲ្យបានច្រើនគឺថាល្អដូច្នេះឥឡូវហ្នឹងទី1ការហូបចុកទី2ការវាស់សម្ពាធឈាមទី3ការសម្រកតម្ងន់ការវាស់តម្ងន់ខ្លួនហើយវាស់តម្ងន់ខ្លួនហើយទី4ហាត់ប្រាណហើយយើងចង់ដឹងថាតើរាងរបស់យើងក្បាលពោះប៉ុណ្ណាដើម្បីឲ្យស្ថិតនៅភាពស្តង់ដាបងមានដែលចាប់អារម្មណ៍រឿងហ្នឹងណាក្បាលពោះរបស់យើងយើងថាអ្នកខ្លះដុសក្បាលពោះធំអញ្ចឹងក្បាលពោះប៉ុណ្ណាដើម្បីឲ្យដឹងថាក្បាលពោះត្រូវតាមក្បួនខ្នាតដែលគេអនុវត្តដែលគេគេជាគេថាជាស្តង់ដាដូច្នេះខ្ញុំសូមប្រាប់របៀបវាស់ហើយការវាស់នឹងទៀតតើទំហំប៉ុណ្ណាដើម្បីឲ្យដឹងថាក្បាលពោះរបស់យើងនឹងស្ថិតនៅក្នុងកំឡុងក្នុងគេថាស្តង់ដាដូច្នេះខ្ញុំខំសង្ខេបមែនតើនឹងជាបានរយៈពេលប្រហែលហើយបាទជាវិញហើយឥឡូវជិត1ម៉ោងហើយណាអូយ៉ាយ៉ាអូខេដូច្នេះការវាស់ដែលទំហំចង្កេះរបស់យើងណាគឺថាយើងចាប់ពីកន្លែងចំណុចផ្សិតរបស់យើងហ្នឹងហើយជាមួយកាលណាយើងចំហៀងហ្នឹងយើងចុចទៅឃើញកន្លែងចន្ទគិក្បាលចន្ទគិរបស់យើងហ្នឹងគឺថាយើងពត់មកជុំហ្នឹងមកម៉ែត្រដែលយើងមាននៅផ្ទះរងឯងម៉ែត្ររបស់ដេកផ្អើហ្នឹងយើងវាត់មកជុំមកជុំនៅផ្សិតប៉ុន្តែរបៀបវាស់ហ្នឹងយើងត្រូវវាស់តាមវិធីណាវាស់ហ្នឹងគឺពេលដែលយើងវាស់យើងត្រូវដកដង្ហើមចេញអត់ឲ្យផត់ទេណាអត់មានលេងបាត់ទេណាអត់ឲ្យផត់ទេកុំផត់ពោះយើងត្រូវវាស់ហ្នឹងគឺថាដកដង្ហើមចេញឲ្យអស់រួចហើយវត្តមកត្រឹមផ្សិតយើងហ្នឹងជារង្វង់ឲ្យវាស្របមកហើយសួរថាតើប្រវែងប៉ុណ្ណាដែលជាស្តង់ដាដែលអនុញ្ញាតបើមនុស្សអាហ្នឹងជាការកំណត់របស់អង្គការ WHO សុខភាពពិភពលោកដែលគេចេញអានេះមកហ្នឹងគឺថាមនុស្សស្រីគេអនុញ្ញាតឲ្យ35 inch បើស្អីយើង convert ទៅជាសង់ទីម៉ែត្រយើងគុណទៅក្នុង1អ៊ីងវាស្មើនឹង 2.56 សង់ទីម៉ែត្រអញ្ចឹងតាមដែលខ្ញុំបូកដកគុណចៃទៅ
ប្រហែលជា79សង់ទីម៉ែត្រដូច្នេះបើមិត្តនារីនារីដែលចង់ដឹងថាតើស្ងដាខ្លួនយើងរង្វង់ចកេះជាងប៉ុណ្ណាពី79 80ទៅ90ដូច្នេះនៅក្នុងកំឡុងហ្នឹងគឺចំពោះនារីគឺថាស្លេមហើយគឺមិនដុសក្បាលពោះហើយហើយចាំណា79 80ទៅដល់90ក្នុងរវាងប៉ុណ្ណឹងគឺថាស្តង់ដាចំពោះមនុស្សស្រីប៉ុន្តែបើចំពោះមនុស្សប្រុសអង្ការហ៊ូគេនិយាយថា40អ៊ីង40អ៊ីងពេលដែលយើងខ្ញុំគុណទៅគឺទៅវាចេញ102សង់ទីម៉ែត្រដូច្នេះយើងប្រុសកាលណាដែលយើងវាឆ្កេះយើងហ្នឹងបាន100ឬក៏102សង់ទីម៉ែត្រ105ខ្ទង់ប៉ុណ្ណឹងអូខេក្បាលពោះយើងមិនធំហើយយើងមិនអស់ក្បាលពោះអាហ្នឹងវាអត់មានហានិភ័យទេណាដូច្នេះអ្វីដែលចង់ថាឲ្យក្បាលពោះកម្អោយធំអីហ្នឹងការវាស់ហ្នឹងគឺការវាស់វែងតាមរបៀបហ្នឹងដូច្នេះបើសិនជាបងប្អូនស្ថិតនៅក្នុងកំឡុងហ្នឹងហើយបានន័យថាយើងសេហ្វហើយយើងរក្សាទៅយើងហាត់ប្រានបន្តទៅប៉ុន្តែអ្នកដែលក្បាលពោះវាស់ទៅលេង150 120អូខ្លាំងមែនតើហានិភ័យដូច្នេះបងប្អូនគួរថានេះអូខេឥឡូវខ្ញុំក៏សូមបញ្ចប់នៅអវៈដែលអវ័យដែលយើងអាចធ្វើខ្លួនឯងបានដូច្នេះអវ័យដែលយើងអាចធ្វើខ្លួនឯងបានគឺមានប៉ុណ្ណឹងការហូបចុកវាស់សម្ពាធឈាមវាស់ទម្ងន់វាស់រង្វង់ចង្កេះហើយជាមួយនឹងលំហាត់ប្រាណរបស់យើងទៅអាហ្នឹងជាការងារដែលយើងអាចធ្វើបានទី1ទី2អវ័យដែលយើងមិនអាចធ្វើខ្លួនយើងបានដូច្នេះបងប្អូនត្រូវគិតថាខ្ញុំបង្រៀននៅពេលនេះមិនមែនបង្រៀនឲ្យបងប្អូនព្យាបាលនៅខ្លួនឯងមិនទៅជួបពេទ្យទេណាកុំយកច្រឡំឲ្យសោះខ្ញុំប្រាប់នៅពេលនេះគឺគ្រាន់តែចែករំលែកនៅអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃធ្វើរាល់ថ្ងៃខ្ញុំអនុវត្តកន្លងមកខ្ញុំប្រាប់បងប្អូនឥឡូវអ្វីដែលយើងមិនអាចធ្វើបានដល់ខ្លួនយើងទី1ការដែលយើងទៅពិនិត្យឈាមទៅធ្វើ blood test ទៅធ្វើពិនិត្យឈាមឬក៏យើងចង់ឆែកមើលតើកលៀនយើងមានគ្រោះឬក៏អត់កណ្ដាលពិនិត្យឈាមដុកទ័រគេនឹងប្រាប់យើងខ្ញុំមិនបាច់រាយរាប់វែងឆ្ងាយទេការងារនេះជាការងារបងដុកទ័រទេណាដូច្នេះគ្រាន់តែយើងទៅជួបដុកទ័រយើងសំណពរដុកទ័រវិញព្រោះតែដុកទ័រជួនកាលទៅយើងអត់យើងគាត់ស្មានតែយើងឈឺអីយើងជាព្យាបាលឬក៏ចង់អីចឹងយើងទៅសំណពរគាត់ទៅណាសំណពរដើម្បីចង់គេហៅថា body check ហើយ body check នឹងមានស្អីខ្លះខ្ញុំនឹងរាយរាប់ប្រាប់ដូច្នេះនេះសំខាន់ណាស់បងប្អូនសំខាន់មែនទែនរាងកាយដែលយើងធ្វើមិញដល់ខ្លួនយើងយើងអាចមើលឃើញដល់ខ្លួនយើងបានប៉ុន្តែអ្វីដែលយើងត្រូវពិនិត្យឈាមអានឹងជារឿងមួយដែលយើងមិនអាចមើលដល់ខ្លួនយើងបានយើងត្រូវការប្រាប់ដុកទ័រសំណពរដុកទ័រយើងចង់ឆែកពីមុនដល់ឥឡូវយើងអត់តន់ឆែកដូច្នេះបងប្អូនដែលកំពុងមើលហ្នឹងសួរបងប្អូនធ្លាប់ទៅដុកទ័រមានទៅឆែកឈាមបងប្អូនហើយឬនៅបើសិនជាធ្លាប់ហើយសុំឲ្យមេដៃមេដៃ2ទៀតដូច្នេះកាលណាដែលយើងទៅពិនិត្យហើយបើសិនជាឃើញអ្វីដែលធម្មតាអានឹងជាយើងខ្ញុំនឹងនិយាយបន្តទៀតប៉ុន្តែសួរសំណួរខ្ញុំចង់សួរថាតើបងប្អូនកំពុងទេសនានឹងមានទៅឆែកមើលឈាមយើងហើយនៅទៅឆែកមើលទឹកនោមយើងហើយនៅបើសិនជាធ្វើហើយតើអ្វីដែលប្រកបដីឬមិនប្រកបដីខ្ញុំនឹងនិយាយចុះក្រោមបន្តិចទៀតដូច្នេះអ្វីដែលខ្ញុំសួរនៅពេលនេះចង់សួរថាបងប្អូនមានធ្វើមានដឹងខ្លួនឯងសម្ពាធឈាមយើងប៉ុណ្ណាហើយហើយយើងមានបានទៅធ្វើអាប់ឡាប់ទេសហើយនៅហើយអាប់ឡាប់ទេសហ្នឹងយើងថេសអីខ្លះមានហើយនៅសំណួរខ្ញុំចង់សួរតដែរប៉ុណ្ណឹងទេបងប្អូនប្រហែលជារៀងសាំបន្តិចប៉ុន្តែនេះវាសំខាន់មែនទែនបងយើងត្រូវចាំថាការដែលយើងហូបចុកទាំងប្រមាណហ្នឹងយើងកុំគិតថា
វាគ្រប់គ្រាន់ចំពោះយើងចំណីអាហារដែលយើងហូបសំបីតែលោកអសតការីឬក៏ខ្ញុំដែលមានចំណេះដឹងផ្នែកវិទ្យាសាស្ត្រខ្លះៗហ្នឹងពួកខ្ញុំនៅតែញ៉ាំអាហារបំពន់បឋមដែរដូច្នេះដើម្បីឲ្យដឹងថាយើងខ្វះអីលើសអីយើងត្រូវតែទៅធ្វើតេស្តការធ្វើតេស្តហ្នឹងមានតែយើងទៅជួបដុកទ័រស្នងពោះឲ្យធ្វើតេស្តហ្នឹងទី1គឺblood test ហ្នឹងវាមានច្រើនមូលហេតុច្រើននៅក្នុងហ្នឹងណាវាមានទាំង test មើលគុណតិថ្លើមតេស្តមើលតើក្នុងតម្រងនោមរបស់យើងហ្នឹងវាមានcalcium ឬក៏មានគ្រោះនៅក្នុងតម្រងនោមឬក៏អត់តើឈាមរបស់យើងហ្នឹងវាមានជាតិស្ករប្រមាណវាមាន cholesterol ជាតិខ្លាញ់ប្រមាណនៅក្នុងខ្លួនយើងវាប្រកដីឬក៏មិនប្រកដីដូច្នេះអស់ហ្នឹងយើងត្រូវទៅជួបពេទ្យយ៉ាងហោចណាស់ក្នុងមួយឆ្នាំគួរម្ដងដែរបើសិនជាបងប្អូនណាដែលមិនទាន់មានធ្វើblood test ហ្នឹងសូមអញ្ជើញបងប្អូនទៅជួបដុកទ័រសំណពើដុកទ័រឲ្យគាត់ធ្វើនិយាយដោយឡែកនៅអូស្ត្រាលីគឺថាប្រជាជនអូស្ត្រាលីជាសំណាងមួយណាបងដែលយើងនៅអូស្ត្រាលីរដ្ឋាភិបាលគេហៅថាallowin របបប្រជាជនអូស្ត្រាលីម្នាក់ដែលអាចទទួលបានណាដូច្នេះយើងមានសិទ្ធក្នុងមួយឆ្នាំយើងអាចទៅធ្វើតេស្តឈាម2ដងឬក៏ម្ដងទៅ2ដងបើសិនជាចាំបាច់3ដង3ខែម្ដងក៏បានដែរឲ្យតែយើងការតេស្តទៅវាមិនប្រកបដីអានឹងគេមានមូលហេតុដើម្បីឲ្យយើងទៅធ្វើតេស្តប៉ុន្តែធម្មតា allowin របស់គេហ្នឹងគឺថាមួយឆ្នាំយើងអាចឲ្យទៅធ្វើតេស្ត2ដងបើសិនយើងធម្មតាណាតែគឺយើងឃើញធម្មតាដូច្នេះសំណាងមែនតែនចំពោះយើងដែលរស់នៅអូស្ត្រាលីនេះគឺសំណាងមែនតែនហើយបងប្អូនខ្លះចូលប្រមាទទៀតដែរយើងមានគេហៅថាមានឱកាសរដ្ឋាភិបាលជួយតេះបន្តិចលុយហ្នឹងរដ្ឋាភិបាលជួយប៉ុន្តែយើងពង្រើយកតាយចូលពាក្យដែលប្រពន្ធនិយាយថាការប្រមាទទៀតណាអត់ខ្វល់ទៅធ្វើតេះអត់ខ្វល់ទៅជួបដុកទ័រដើម្បីឆែកតើខ្លួនយើងមានស្អីអត់អីទេអានឹងចូលលក្ខណៈប្រមាទមួយទៀតនឹងបងប្អូនគួរតែប្រើនៅឱកាសរបស់យើងដើម្បីផលប្រយោជន៍របស់យើងដែលរដ្ឋាភិបាលឲ្យយើងទៅធ្វើតេស្តសូមធ្វើតេស្តហ្នឹងហើយគួរឲ្យអក្សរណាបងប្អូននៅស្រុកខ្មែរជុំកៅទៅគ្នារោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកចង់ទៅពិនិត្យអញ្ចឹងក៏ជារឿងមួយពិបាកដែរខ្ញុំសូមសុខលុយបាទយើងវាអត់មានលុយរដ្ឋាភិបាលអត់មានសមត្ថភាពដើម្បីជួយហ្នឹងក៏ខ្ញុំសូមចែករំលែកនៅក្រឹមក្រុមចំពោះបងប្អូនដែលនៅស្រុកខ្មែរដែលគ្នារោព្រឹកខ្វះល្ងាចប៉ុន្តែចំពោះបងប្អូនខ្លះមួយចំនួនគ្នាពួកមានបានមានលុយកាក់ច្រើនរហូតដល់ស្រុកក្រៅមើលសុខភាពគឺថាគួរល្អហើយប៉ុន្តែគួរឲ្យអំណោយអធមចំពោះបងប្អូនយើងដែលគ្នាអត់មានឱកាសដើម្បីពិនិត្យនោះរោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកដូច្នេះការពិនិត្យនឹងគ្នាគួរមិនអាចទេទៅដល់ណាដល់នោះអានឹងជារឿងមួយខ្ញុំគួរសំចៃរំលែកគួរឲ្យក្រឹមក្រុមគួរឲ្យអំណោយណាខ្ញុំយល់ពីនេះហ្នឹងប៉ុន្តែយើងត្រូវចាំថាពេលដែលយើងមានលុយទៅពិនិត្យបានប៉ុន្តែចំពោះគ្នាតែក្របើសិនជាឈឺទៅតើយើងយកលុយមកពីណាដើម្បីព្យាបាលខ្លួនយើងយើងមិនកាន់ទៅហានិភ័យទៀតទេដូច្នេះបងប្អូនដែលកំពុងទេសនាបើសិនជាមានលទ្ធភាពទិញដល់ iPhone ទិញអីកំពុងមើល LINE ហ្នឹងបានន័យថាបងប្អូនប្រហែលជាមិនខ្វះនឹងលុយតិចតួចនឹងដើម្បីយកទៅពិនិត្យឈាមនេះដូច្នេះសូមបងប្អូនគួរតែទៅពិនិត្យឈាមចាប់ពីពេលនេះទៅពីស្អែកនេះទៅចាប់ពីមើលនឹងហើយនឹងគួរតែសួរខ្លួនឯងមើលបើមិនទាន់ពិនិត្យទេទៅឲ្យសូមឆែកមើលពីលើដងចុះក្រោមគេហៅថា body check ហ្នឹងណាដុកទ័រគាត់នឹងដឹងហើយសូមជួបដុកទ័ររបស់យើងហ្នឹងហើយមើលទៅបើសិនជានៅអូស្ត្រាលីនេះទៀតអាហ្នឹងលេខពិនិត្យឈាមយើងអាចទៅ ultrasound
យើងទៅឆ្លោះមើលបងឆ្លោះមើលចំកៅវាមានអាគ្រោះក្នុងប្រមាណឬក៏អគ្រោះនៅក្នុងទលានព្រោះតែយើងទៅធ្វើអ៊ូត្រាសោនដែលបានយើងមើលឃើញដូច្នេះបងប្អូនបើសិនជាមានឱកាសនៅអូស្ត្រាលីហ្នឹងគួរតែទៅពិនិត្យហើយសុំផ្ដាំមួយយ៉ាងទៀតឱកាសទៅពិនិត្យដើម្បីសុំដុកទ័រដើម្បីទៅពិនិត្យហ្នឹងណាមានបងប្អូនខ្លះគឺចំកៅទៅគឺថាអន់ចិត្តនឹងដុកទ័រទៀតដោយសារគាត់ខ្វះការយល់ច្រឡំខខយល់ដឹងណាច្បាប់របស់ដុកទ័រនៅស្រុកនេះបើចង់ឲ្យយើងបញ្ជូនមនុស្សមួយទៅធ្វើអ៊ូត្រាសោនឬក៏ទៅថត X-ray អីផ្សេងៗលុះត្រាតែមានមូលហេតុគ្រប់គ្រាន់ដើម្បីយកទៅពិនិត្យបើទៅគណៈថាអ្នកជំងឺគេចង់ឆែកអញ្ចឹងហើយបញ្ជូនទៅអញ្ចឹងគឺថារដ្ឋាភិបាលគាត់មិនចេញលុយទេដុកទ័របើគណៈដុកទ័រហើយដុកទ័រគាត់ក៏មានគេហៅថាទំនួលខុសត្រូវរបស់គាត់ដែរមិនមែនធ្វើតាមបញ្ជារបស់អ្នកជំងឺទេណាដុកទ័រយើងអ្នកជំងឺត្រូវធ្វើតាមបញ្ជារបស់ដុកទ័រយើងត្រូវចាំអញ្ចឹងហើយអ្នកខ្លះយើងត្រូវទៅកម្មងដុកទ័រឬក៏បញ្ជាដុកទ័រអានេះជាមួយរឿងខុសហើយអ្នកខ្លះទៀតទៅឲ្យដុកទ័រនឹងពិនិត្យរួចហើយនឹងជួយការញឹកពេកធម្មតាឯប៉ុន្តែដោយសារការគាត់យល់អារម្មណ៍របស់គាត់នឹងជាតែសង្ស័យទៅញឹកពេកដល់ទៅញឹកពេកដុកទ័រគាត់មិនអាចឲ្យទៅញឹកពេកទេកាលណាធម្មតាទៅញឹកពេករដ្ឋាភិបាលក្នុងមួយឆ្នាំគេឲ្យកំណត់ដុកទ័រក្នុងដុកទ័រមួយអ្នកជំងឺមួយមានតែប្រមាណដងទៅឆែកទេណាបើធម្មតាបើសិនជាដុកទ័រគ្នាឲ្យទៅឆែកច្រើនដងពេកចុងឆ្នាំរដ្ឋាភិបាលនឹងចាប់ដុកទ័រឲ្យសងអភ័យតែប្រមាណទៅតេស្តដែលខុសពីស្តង់ដារដូច្នេះម្ដងទៀតខ្ញុំសូមផ្ដាំទៅបងប្អូនដែលខ្វះការយល់ច្រឡំណាការយល់ច្រឡំខឹងដុកទ័រជួនកាលទៅដល់ធ្វើដុកទ័រគាត់អត់ធ្វើតាមបញ្ជាអញ្ចឹងខឹងដុកទ័រទៅដូរទៅដុកទ័រផ្សេងអីចឹងថាដុកទ័រមិនល្អចេះចុះនេះជាការយល់ច្រឡំហ្នឹងណាសួរដូច្នេះការទៅដូរដុកទ័រមួយទឹកដូរដុកទ័រមួយក៏មិនល្អដែរដុកទ័រនៅស្រុកនេះគេសិតតែមានវិជ្ជាជីវៈបកទៀតត្រង់ត្រូវណាដូច្នេះយើងគួរតែស្ដាប់តាមអូខេឥឡូវអ្វីដែលយើងធ្វើអាប្លាក់ទេហ្នឹងគឺចប់ហើយណាបងប្អូនអាហ្នឹងជាការងារមួយដែលបងប្អូនមិនអាចធ្វើតែខ្លួនឯងគឺថាត្រូវជួបដុកទ័រដើម្បីតាមដានឲ្យវាច្បាស់ថាខ្លួនយើងហ្នឹងអត់មានជំងឺអីអត់មានលើសហើយឥឡូវយើងទៅធ្វើតេស្តហើយចុះយើងចាប់ផ្ដើមជំហានទី3បន្ទាប់ពីការធ្វើតេស្តលទ្ធផលចេញមកណាចំណុចទី3ណាទី1អ្វីដែលយើងអាចធ្វើតាមខ្លួនឯងចំណុចទី2អ្វីដែលយើងមិនអាចធ្វើដោយខ្លួនឯងសំណពរដុកទ័រឲ្យធ្វើតេស្តឥឡូវទី3ក្រោយពីធ្វើតេស្តហើយដុកទ័រចេញលទ្ធផលឲ្យយើងដឹងណាពេលទីជួបដុកទ័របើសិនជាស្អីស្អីទាំងអស់របស់បងប្អូនគឺល្អដុកទ័រនឹងប្រាប់យើងថាអូរាងកាយរបស់អ្នកឯងគឺល្អចេះដូច្នេះយើង feel confident មានជំនឿជឿជាក់ខ្លួនយើងថាខ្លួនយើងអត់មានឈឺហ្នឹងជារឿងមួយល្អបងប្អូនប៉ុន្តែករណីមួយទៀតបើសិនជាលទ្ធផលចេញមកវាអត់ល្អឧទាហរណ៍ជាតិខ្លាញ់ខ្ពស់ឬក៏ជាតិស្ករខ្ពស់ឬក៏ខ្វះជាតិដែកឬក៏លើសជាតិដែកឧទាហរណ៍អញ្ចឹងឬក៏ក្នុងថ្លើមរបស់យើងនឹងវាមានគេហៅថារលាកថ្លើមឬក៏វាអត់មានគេហៅថាអង់ទីអង់ទីបូឌីសម្រាប់ប្រឆាំងនឹងប្រភេទដែលរលាកថ្លើមប្រភេទ A ប្រភេទ B ប្រភេទ C ប៉ុណ្ណឹងបើអត់មានអាជីវកម្មហ្នឹងយើងគួរទៅជួបដុកទ័រឬក៏ដុកទ័រគាត់នឹងណែនាំហើយគួរតែចាក់ថ្នាំការពារចេះយើងត្រូវតាមដុកទ័របាទអាហ្នឹងក្នុងករណីហ្នឹងឧទាហរណ៍បើសិនជាយើងលើសជាតិខ្លាញ់ឧទាហរណ៍លើសជាតិខ្លាញ់កាលណាយើងលើសជាតិខ្លាញ់នៅស្រុកនេះដុកទ័រគេនឹងចេញ
ថ្នាំដើម្បីបញ្ចុះជាតិខ្លាញ់ឲ្យយើងញ៉ាំយើងត្រូវញ៉ាំតាមអឺអ្វីដែលដុកទ័រប្រាប់ដុកទ័រនឹងប្រាប់ឲ្យយើងតមចំណៃនេះចំណៃនេះចំណៃនេះបងប្អូនសំខាន់ណាស់ភាសាគឺដុកទ័រគឺថាគឺជាភាសាមួយដែលបើសិនជាបងប្អូនខិតណត់ក្រំទៅស្ដាប់ពីខាងនេះចូលមកខាងនេះហើយអត់អនុវត្តតាមទោះបីដុកទ័រធ្លាក់ពីលើមេឃមកខ្ញុំមិនអាចជួយបងប្អូនបានដែរដូច្នេះដើម្បីឲ្យសុខភាពរបស់បងប្អូនល្អបានលុត្រាតែបងប្អូនសាខាជាមួយដុកទ័រហើយដាក់ជំនឿជឿជាក់ទៅលើដុកទ័រអ្វីដែលដុកទ័រប្រាប់យើងខំប្រន្តបត្តិតាមធ្វើតាមបើសិនជាបងប្អូនមិនដុកទ័រឲ្យទិញថ្នាំលើសឈាមបញ្ចុះឈាមឬក៏ថ្នាំកូលេស្តេរ៉ុលមកគណទិញមកគណទុកតែនៅផ្ទះអត់ផឹកអត់ញ៉ាំសួរថាហើយការតមក៏អត់តមទៀតហើយសួរថាអ្នកណាអាចជួយយើងបានដូច្នេះបងប្អូនសូមអញ្ជើញស្ដាប់តាមបង្គាប់ដុកទ័រហើយធ្វើតាមអ្វីដែលដុកទ័រគាត់ដាក់ទឿនគាត់ប្រាប់ហ្នឹងហើយបន្តមកយើងត្រូវធ្វើតាមនឹងរួចហើយ3ខែក្រោយយើងមានសិទ្ធបើនៅអូស្ត្រាលី3ខែក្រោយយើងមានសិទ្ធទៅសុំដុកទ័រដើម្បីឆែកមើលតើលទ្ធផលអ្វីដែលយើងខំតមរយៈពេល3ខែហ្នឹងតើបានចុះបានប៉ុណ្ណាជាតិស្ករចុះបានប៉ុណ្ណាឬក៏អ្វីដែលលើសឬក៏ហ្នឹងយើងក្រោយពីយើងព្យាបាលណាវាបានប៉ុណ្ណាបើសិនជាឃើញថាចុះប្រកដីចិត្តប្រកដីហើយដុកទ័រនឹងបន្តឲ្យយើងញ៉ាំថ្នាំនឹងបន្តទៀតក្នុងរយៈពេលប្រហែលទៀតអញ្ចឹងណាយើងត្រូវប្រុងប្រយ័ត្នតាមដូច្នេះយើងសំខាន់សហការជាមួយដុកទ័រនឹងហើយពេលដែលអ្វីដែលយើងធ្វើតាមដុកទ័រអីចំហើយដូច្នេះដល់ពេលហ្នឹងតាមខ្ញុំគិតមើលគឺថាគ្រប់គ្រាន់សម្រាប់បងប្អូនណាកាលណាដែលយើងតាមដានអាការៈរបស់យើងអាចិត្តស្គាល់ចិត្តខ្លាំងរបស់យើងកាលណាយើងតាមដានបងប្អូនត្រូវបង្វែរអារម្មណ៍នេះមួយពីការតាមដានរឿងភាគមកតាមដានរឿងភាគរបស់ខ្លួនយើងផ្ទាល់វិញសួរថាតើសុខភាពយើងដល់ណាហើយ3ខែក្រោយក្រោយពីយើងតាធ្វើតាមដុកទ័រហ្នឹងយើងបានស្អីខ្លះហើយហើយកាលណាដែលយើងឃើញថាវាល្អយើងបន្តទៅទៀតបន្តទៅទៀតគឺថាសំខាន់មែនតើដូច្នេះសរុបសេចក្តីមកខ្ញុំនិយាយថ្ងៃនេះប្រៀបដូចជាខ្ញុំចម្រាញ់ខ្លាញ់មួយខ្លាញ់ដើម្បីជោគយកតែខ្ទិះសំខាន់សំខាន់ឡើងមកដើម្បីប្រាប់ឲ្យបងប្អូនយកមកអនុវត្តគឺ3ចំណុចហ្នឹងត្រូវចាប់ផ្ដើមពីថ្ងៃស្អែកនេះទៅក្រោយពីយើងស្ដាប់បានហើយណាសូមខ្ញុំសូមអរម្ដងទៀតអ្វីដែលខ្ញុំនិយាយនេះទៀតពិតទៅខ្ញុំស្រឡាញ់បងប្អូនហើយជាមួយនឹងមិនចង់ឲ្យបងប្អូនយើងម្នាក់ណាឈឺទេឲ្យម្នាក់ម្នាក់មានសុខភាពល្អហើយកាលណាដែលយើងមានសុខភាពល្អការប្រកបរបររស់ស៊ីឬក៏ក្រុមគ្រួសារឬក៏ទំនាក់ទំនងសង្គមស្អីហ្នឹងយើងមានអារម្មណ៍ថា feel free feel fresh ខ្ញុំមិនមែនមោទនភាពខ្លួនខ្ញុំទេប៉ុន្តែអ្វីដែលក្នុងខ្លួនខ្ញុំមានឈឺអីហ្នឹងខ្ញុំបានបោះស្រាយហើយអស់ហើយដូច្នេះខ្ញុំអត់មានខ្វល់ថាអូមិនដឹងជាស្អែកឬក៏ទៅកម្មវិធីអាចទៅញ៉ាំស្រាតិចតួចអីមិនដឹងជាលើសឈាមវាអាចបែកទៅឲ្យឈាមឬក៏យ៉ាងម៉េចចំពោះខ្ញុំ feel confident free ហើយអ្វីដែលយើងតមហ្នឹងយើងគេហៅថាកុំពេកកុំពេកកុំតមពេកកុំញ៉ាំច្រើនពេកអ្វីក៏ដោយកាលណាដែលពេកវាថាអត់ល្អទេហើយហើយកាលណាដូចលោកអសិទ្ធិការីគាត់បានប្រាប់បងដែរមែនទេលោកថាអូយបង SK កុំតមពេកយើងបើស្អីយើងកាលណាយើងតមពេកទៅវាគេថាជីវិតរបស់យើងវាអត់មានន័យទេមែនទេដូច្នេះបើមានកម្មវិធីអីបើសិនជាយើងជួបមិត្តភ័ក្តិបន្តិចតួចអីក៏យើងនេះទៅហើយខ្ញុំសូមបញ្ជាក់មួយទៀតថាចិត្តស្រាអាកុហលខ្ញុំទំនឹងអានឯកសារមួយដែលអ្នកវិទ្យាសាស្ត្របារាំង
ដែលគេកំពុងតែគេហៅថាប្រកួតប្រជែងគ្នាឆ្លោះគ្នារឿងថាមួយគេថាស្រាអាចជួយសុខភាពទី2ស្រាប៉ះពាល់សុខភាពពីរហ្នឹងគេកំពុងតែឆ្លោះគ្នារយៈពេលយូរហើយប៉ុន្តែថ្មីថ្មីហ្នឹងប្រហែលជាប្រហែលជា3 4ខែហ្នឹងគេចេញជាគេឯកច្ឆន្ទហ្នឹងគេសម្រេចគេថាធាតុពិតស្រាគ្មានផលប្រយោជន៍សម្រាប់ខ្លួនប្រាណថែមទាំងមានគេហៅថាឥទ្ធិពលអាក្រក់ចំពោះសរីរាង្គកាយដូច្នេះបងប្អូនអ្វីដែលបងប្អូនគិតថាស្រាមានផលប្រយោជន៍ញ៉ាំទៅធ្វើឲ្យឈាមដើរស្រួលដើរល្អនេះជាការយល់ច្រឡំអានេះមិនមែនខ្ញុំនិយាយទេអានេះជារឿងអ្នកវិទ្យាសាស្ត្របារាំងដែលគេបានចេញសេចក្តីសម្រេចជាស្ថាបពរឈប់មានអ្នកឆ្លោះកាយគ្នាហើយគេទទួលស្គាល់ថាស្រាអត់មានផលប្រយោជន៍សម្រាប់ខ្លួនយើងទេដូច្នេះបើសិនជាយើងអាចកាត់បន្ថយបានយើងកាត់បន្ថយទៅហើយកុំយល់ច្រឡំថាស្រាជួយសុខភាពពេលដែលយើងមានបញ្ញាពេលដែលយើងមានបញ្ញាពេលដែលយើងញ៉ាំស្រាចូលមកកែវជាពិសេសគឺខ្ញុំនឹងទៅមកពេលដែលខ្ញុំលេបមកកែវចូលទៅខ្ញុំនឹកឃើញថាអូចូលទៅរយៈពេលប៉ុណ្ណេះខ្លោននឹងធ្វើការរយៈពេលប៉ុណ្ណេះអើវាហត់អញ្ចេះហើយបងប្អូនគិតមើលអាហ្នឹងយើងថឹកបន្តិចផងអញ្ចឹងបើសិនជាយើងថឹកច្រើនរហូតដល់បងប្អូនខ្លះមួយដបម្នាក់ឬក៏មួយដប2នាក់ព្រមឡើងដេកស្ទាត់ទៅញ៉ាំបបរញ៉ាំអីខ្ញុំសួរថាតើរាងកាយរបស់យើងនោះវាធ្វើការហត់ប៉ុណ្ណាគួរឲ្យអនិច្ចាដែរគួរឲ្យអាណិតដែរអាណិតណាស់ដូច្នេះបងប្អូនគួរតែភ្ញាក់រលឹកឡើងវិញហើយហូបដែរកាប់បថយឲ្យប្រាំទៅហ្នឹងកុំពេកកុំតមពេកហ្នឹងហើយកុំតមពេកកុំតមពេកបាទដូច្នេះវិធានបទថ្ងៃនេះខ្ញុំសូមអរគុណបងប្អូនដែលខំតាមដានតាំងពីដើមរហូតដល់ចប់ហ្នឹងខ្ញុំឥឡូវខ្ញុំព្រមតែសង្ខេបឡើងវិញណាបងប្អូនកុំប្រមាថកុំប្រមាថឲ្យសោះបញ្ហាសុខភាពជាពិសេសបងប្អូនដែលកំពុងតែមានលុយកាក់យ៉ាងច្រើនអាហ្នឹងយើងនិយាយចំពោះអ្នកមានណាមានលុយកាក់យ៉ាងច្រើនប៉ុន្តែបែរជាប្រមាថនៅសមិទ្ធផលដែលយើងខំធ្វើតាំងពីបាតដៃទៅទេរហូតមកយើងមានផ្ទះសម្បែងធំមានbusiness មានមុខចំនួនមានលុយកាក់ពេញនៅក្នុងបែងប៉ុន្តែយើងប្រមាណនឹងសុខភាពរបស់យើងអានឹងមិនអាចឋិតឋេរបានទេដូច្នេះបើបីបងប្អូនរក្សាលៀបរបស់បងប្អូនគួរតែចាប់ផ្ដើមពីថ្ងៃនេះទៅធ្វើអនុវត្តនៅតាម3រូបភាពហ្នឹងណា3ដំណាក់កាលហ្នឹងណាអូខេបាទអរគុណសូមអរគុណដូច្នេះខ្ញុំជឿថាបងប្អូនដែលស្ដាប់នៅថ្ងៃនេះគឺថាខ្ញុំបងប្អូនមានផលប្រយោជន៍ច្រើនមែនតើបើសិនជាបងប្អូនយកទៅអនុវត្តបើសិនជាបងប្អូនមិនអនុវត្តអានឹងជារឿងរបស់បងប្អូនទេគួរឲ្យសោកស្ដាយណាហើយអ្វីដែលខ្ញុំធ្វើនេះខ្ញុំមិនមែននេះទេណាគឺជោគជ័យមែនចំពោះខ្ញុំគឺ peace of mind ខ្ញុំមានអារម្មណ៍ថា free អត់មានភ័យថាអូសង្ស័យតែឈឺនេះឈឺនោះទេប៉ុន្តែធម្មតាទេយើងកើតចាស់ឈឺស្លាប់យើងមិនដឹងថ្ងៃណាយើងនឹងឈឺជំងឺនេះឈឺជំងឺនោះយើងមិនអាចជៀសផុតទេប៉ុន្តែអញ្ចឹងបានខ្ញុំនិយាយពាក្យប្រពុតដែលគាត់មានពុទ្ធិកាថាយើងត្រូវព្រមទទួលមិនអញ្ចឹងហ៎បងព្រមទទួលដូច្នេះរោគដែលកើតឡើងមកយើងនៅត្រៀមខ្លួនខ្ញុំរងថ្ងៃខ្ញុំត្រៀមស្រេចហ៎មានរោគអីចូលមកខ្ញុំព្រមទទួលប៉ុន្តែអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំប្រឹងធ្វើឲ្យអស់ពីសមត្ថភាពបើសិនជាមានជំងឺអីចូលមកអានោះយើងព្រមទទួលមនុស្សយើងមិនអាចជៀសផុតពីការឈឺទេដូច្នេះឥឡូវនឹងរងថ្ងៃខ្ញុំ ready to go ready to បើសិនជាមានជំងឺមកខ្ញុំនឹងទទួលខ្ញុំព្រម
ប៉ុន្តែអ្វីដែលមុននឹងខ្ញុំទទួលខ្ញុំប្រឹងអស់ពីសមត្ថភាពរបស់ខ្ញុំដូច្នេះអឺបើសិនជាឈឺដូចចឹងដែរអ្នកខ្លះខ្ញុំមានបន្តិចទៀតមានបងមានឪពុកម្ដាយមួយចំនួនណាកូនខំប្រាប់ថាម៉ាក់អើយពេលប្រាប់ថាឲ្យម៉ាក់តមចេះតមចេះហើយហើយម៉ាក់អប់រំតមចឹងណាដល់ពេលធ្លាក់ខ្លួនឈឺកូននឹងថែមទាំងកូនបន្ទោសទៀតណាកូនថាឃើញម៉ាក់ឯងប្រាប់ហើយប្រាប់ទៀតអត់ស្ដាប់ណាកូនស្រីឲ្យយើងទៀតយើងខ្លោកយើងខ្លោកឃើញខ្ញុំខ្លោកឃើញធៀបទៅទៅដោយសារអញ្ចឹងដោយសារឥទ្ធិពលនៃអណ្ដាតនេះដូច្នេះបងប្អូនគួរតែវែងមុខពីថ្ងៃនេះទៅគួរតែវែងមុខគិតកោបិទមុខដែលនៅក្នុងខ្លួនយើងហ្នឹងដែលនាំចូលដោយសារអណ្ដាតយើងនេះពេលជាមួយនឹងសតិរបស់យើងណាដែលនាំអ្នកនាំចូលណាគ្មានអ្នកណានាំចូលទេគឺបងប្អូននាំចូលអរគុណសូមអរគុណបង